អោតែច្បងធំត្រឡប់មកវិញហ៎មិនក៏ពួកឯងទាំងអស់គ្នាមិនហាត់វិជ្ជាគុណពី3ថ្ងៃមុននៅកន្លែងរបស់យើងមានហេតុកើតឡើងទើបបានមិនហ៊ានហាត់តទៅទៀតសោះច្បងហេតុអីទៅណែស្គីមកុំរត់ណែស្គីមចាំជប់ពួកឯងចង្រៃតើពួកឯងជាណាបានជាហ៊ាននាំយើងមកទីកន្លែងនេះឆាប់ប្រាប់ខ្ញុំអើយគេថាគេនឹងជាមហាសេនាចំនួនស្ដេចមិញព្រះអង្គម្ចាស់បើដឹងថាអញព្រះអង្គម្ចាស់ហើយមិនក៏ឆាប់លុតជង្គង់ចុះភ្លាមទៅទូលមកគុំសំតែស្លាប់ឆាប់ចាប់វាបានហើយគេពិតជាមហាសេនាមែនលបងលើគេថាលបងឯងចាញ់កំពូលអ្នកល្បែងនៅហុងកុងមែនទេលបងព្រោះតែហេតុនេះហើយបានជាបងមករកបងអូនទាំងអស់គ្នាហ្នឹងអញ្ចឹងវានឹងពិតជាប្រកាយមែនដោយហេតុនេះហើយទើបបានបងមកសុំឲ្យបងឯងទាំងអស់គ្នារួមដៃជាមួយបងដើម្បីសងសឹកតែអាកំពូលល្បែងនេះក៏វាមានគ្នាច្រើនដែរទោះបីវាមានគ្នាច្រើនយ៉ាងណាក៏ដោយចុះយើងទាំងអស់មាន5នាក់ដែរយើងមានលទ្ធភាពគ្រប់គ្រាន់ដើម្បីកម្ចាត់វាចោលឲ្យទាល់តែបានដាច់ខាតយើងរួមដៃគ្នាកំទេចអាអ្នកកំពូលល្បែងឲ្យទាល់តែបានដាច់ខាតអេលពូចុះមករកអីគេកំពុងតែរងចាំឯងនៅខាងក្រៅនោះឲ្យលឿនឡើងឆាប់បាត់ទ្វារវិញទៅបាត់ទ្វារធ្វើអីអុយអាយ៉ារួយអីលពូរួយអាកុំគិតទៅពីរឿងស៊ីពេកឥឡូវនេះឯងមានឋានៈជាកំពូលអ្នកល្បែងហើយគេកំពុងតែរងចាំឯងនៅខាងក្រៅអុយចុះខ្ញុំលាក់ខ្លួនកន្លែងនេះមិនបានកុំគិតពីរឿងលាក់ខ្លួនណាជក់ស៊ីកានេះទៅឲ្យវាសំជាកំពូលអ្នកល្បែងហើយចេញទៅក្រៅពីមកទៅប្រៃនេះនាងបានពីណាមកចាប់ប៉ាខ្ញុំឲ្យសួស្ដីសួស្ដីអ្នកកសែតនិងបងប្អូនជិតខាងជាទីគោរពឥឡូវនេះខ្ញុំសូមណែនាំឲ្យស្គាល់ម្នាក់នេះគឺជាដៃគូរបស់ខ្ញុំលេងល្បែងមិនដែលចាញ់ណាម្ដងឡើយគេជាកូនសិស្សរបស់កំពូលអ្នកល្បែងដែលមានឈ្មោះស៊ីងអាចារ្យអាចារ្យចាំហែនកាលតែខ្ញុំនៅជាមួយលោកគ្រូលោកគ្រូបាននិយាយប្រាប់ថាបើនិយាយជាមួយគេឯងត្រូវចេះគួរសមផងអ្នកទាំងអស់គ្នាខ្ញុំទូថ្ងៃនេះខ្ញុំសប្បាយចិត្តណាស់ដែលបានជួបនឹងបងប្អូនទាំងអស់គ្នាអរគុណជារៀងរាល់ព្រឹកក្រោយពេលខ្ញុំស្រស់ស្រូបអាហារជាមួយលោកគ្រូនឹងរៀនវិជ្ជាលេងល្បែងមិនចេះចាញ់គេរួចហើយខ្ញុំបានរៀនវិជ្ជាពិសេសមួយទៀតគឺជាវិជ្ជាអស្ចារ្យមួយគឺជាវិជ្ជាមួយដែលមិនអាចចាញ់គេសូម្បីតែមច្ចុរាជមករារាំងក៏មិនអាចចាញ់គេបានដែរសូម្បីរយមរីមរារាំងក៏នៅតែឈ្នះគេរហូតណាសាឲ្យបងប្អូនយើងមើលភ្លាមតែខ្ញុំរើសដៃគូមិនទាន់បានខ្ញុំនឹងតម្រង់ទៅដៃគូអញ្ចឹងក៏បានដែរគុយហើយនេះសັບមីឲ្យបងប្អូនមើលភ្លាមដែរបាទយ៉ាងម៉េចកាពះលពូឯងស្រួលអាកាពះខ្ញុំស្រួលមែនបើចឹងនៅថ្នាក់ហើយយ៉ាងម៉េចទៅប្រដាប់វាមិនស្រួលប្រដាប់អីទៅគឺបំពង់ខ្យល់បំពង់ខ្យល់នៅកន្លែងណានៅកន្លែងនេះអើយប្រមាត់ក៏ដូចជាមិនសូវស្រួល
ត្រូវរៀបចំរៀបចំធ្វើអីក្រែងចង់រៀនវិជ្ជាគុណមានរៀនវិជ្ជាគុណណាក្រែងថារៀនវិជ្ជាលេងល្បែងមិនចេះចាញ់គេអុយមិនគេធ្វើអញ្ចឹងទៅវិញក្រៅពីវិជ្ជានឹងគេត្រូវចេះវិជ្ជាអីផ្សេងផ្សេងគ្រប់មុខទៀតទៅបានបានអ្នកទាំងអស់គ្នាឃើញស្រាប់ហើយកំពូលអ្នកល្បែងគេមិនចូលចិត្តលេងអ្វីផ្ទេះផ្ណាស់គេមិនចូលចិត្តចង់ស្រីពេលគេអង្គុយគេចូលចិត្តតែស្ទាបបាតជើងលេងសូមអ្នកទាំងអស់គ្នាអញ្ជើញថតទុកជាអនុស្សាវរីយ៍ចុះព្រោះថារូបនេះកំរនៅរកបានណាចប់សិនចប់សិនក្រែងឯងថាទៅរៀនអស់6ខែរៀនវិជ្ជាលេងល្បែងមិនចេះចាញ់គេអូនិយាយពីរឿងអេះបាតជើងឯណាទៅវិញអូវិជ្ជាហ្នឹងចាំស្ដាប់យ៉ាងជារៀងរាល់ជប់នៅវេលាម៉ោង8ខ្ញុំតែងដើរនៅពីក្រោយសួនច្បាររបស់កំពូលអ្នកល្បែងបាទអាយ៉ាលពូយ៉ាម៉ៃខ្ញុំឃ្លានបានតែទៅស៊ីបាច់លពូមន់ចំហុយខ្ញុំនៅណាលពូមន់ចំហុយអីមិនក៏ឯងមកសៀបបាតជើងចេញមន់ចំហុយទៅបានធ្វើមីស៊ីក្រាន់បើមីចំហុយក៏បានដែរតែសុំថែមសាច់លពូអ่ะថ្ងៃនេះថ្ងៃបុណ្យកំណើតខ្ញុំហ៎មែនទេបើមែនមិនក៏ដាក់សាច់ជ្រូកឲ្យខ្ញុំច្រើនម៉េចអូយើងបែកគ្នាយូរហើយដាក់អវត្ថុឲ្យឯងតិចទៅចុះយ៉ាម៉េចសាច់ជ្រូកនេះខ្ញុំស៊ី5ពេលក៏មិនអស់ផងលពូអើវាច្រើនពេកអីអត់ទេល្មមម៉មស៊ីដល់ថ្ងៃនេះយើងមានកិត្តិយសនឹងអញ្ជើញអស់លោកអ្នកជួបនៅលោកទឹងតាមរយៈទូរទស្សន៍ដូចតទៅនេះអូគេនិយាយអំពីភាពយន្តសៀងហៃមានឆ្នេរខ្វាច់ច្រើនណាស់ណាពិតមែនហើយខ្ញុំដូចជាចូលចិត្តមនុស្សឈ្មោះទឹងនឹងដល់ហើយហើយឈ្មោះទឹងនឹងជាណាដែរទៅឯនេះចំជាមិនដឹងអីមែនកាលពីមុននៅសៀងហៃមានមនុស្សម្នាក់ឈ្មោះទឹងហើយគេរាប់អានប៉ាឯងណាធ្លាប់ទាំងធ្វើចំនួនជាមួយគ្នាទៀតផងពិតមែនណាអើពិតមែនអញ្ចឹងប៉ាខ្ញុំឈ្មោះអីទៅឈ្មោះចៅតាហ្វូឈ្មោះចៅតាហ្វូអើមិនក៏លពូមប្រាប់ខ្ញុំពីមុនមកអញ្ចឹងហាងមាសចៅតាហ្វូជារបស់ប៉ាខ្ញុំមែនទេមិនមែនទេប៉ារបស់ឯងនៅសៀងហៃរហូតស៊ីលក់នំប៉ាវអត់តើមានហាងមាសអីណាចំជាភ្លើមែនហ្មងអញ្ចឹងមិនក៏ហាងមាសនោះគេដាក់ឈ្មោះថាចៅតាហ្វូដែរចុះចុះអញដឹងឯងអីអូចុះរូបរាងរបស់ប៉ាខ្ញុំរូបរាងរបស់ប៉ាឯងកាលពីក្មេងសង្ហាអស់ចានណាពិតមែនអើពិតមែនឯងបើឯងមិនជឿមើលរូបថតនេះតើនេះហើយចៅតាហ្វូហើយនេះគឺជាប្រពន្ធរបស់គាត់ម៉េចសង្ហាទេនៅរូបគាត់មែនអើខ្ញុំដូចមិនជឿថ្ងៃក្រោយទៅឯងដូចរូបនឹងអញ្ចឹងហេខ្ញុំមិនជឿទេអញក៏មិនជឿដែរតែឥឡូវអញជឿឯងមើលសភើអាភិភោមិនមែនទេអញ្ចឹងជាសភើអីទៅអរូបម្នាក់នេះគឺជាកំពូលអ្នកល្បែងនៅប្រទេសបារាំងហើយគេធ្លាប់មកសៀងហៃនេះម្ដងដែរណាឯងនិយាយមែនខ្ញុំនិយាយមែនតាហើយក្រៅពីវិជាល្បែងក៏ចេះវិជាចម្លែកទៀតគាត់ដែរចាញ់គេទេអត់ដែរចាញ់សោះណាក្នុងសភើនេះនិយាយបញ្ជាក់ថាក្នុងមួយជីវិតគាត់នេះលេងល្បែងមិនចេះចាញ់ទេតែគាត់ចាញ់មនុស្សម្នាក់ឈ្មោះវូសាអ៊ូវូសាអ៊ូជាណាចេះដូចមិនដែរឮណោះអាឡូអោបងទី5ថាម៉េចលោកគ្រូមានផ្ញើអីវ៉ាន់មកឲ្យខ្ញុំបានចាំខ្ញុំទៅទទួលបងប្រសាបាយអ្វីដែលលោកតាទុកសម្រាប់យើងយើងនឹងផ្ដល់ឲ្យឯងទាំងអស់ការតស៊ូទាំងប្រមាណជាគំរូល្អដល់ឯងឯងត្រូវតែធ្វើតាមយើងទៅវាបានល្អហើយណាអើលពូមិនបាញ់និយាយអួតច្រើនពេកទេបដិសផ្ដាស់មែនលោកពូខ្ញុំដូចជាមានអារម្មណ៍ថានៅពេលបន្តិចទៀតនេះយើងនឹងជួបប្រទះរបស់អ្វីមួយដែលយើងមិនធ្លាប់ជួបប្រទះពីដើមមកណាលោកពូក៏របស់ស្អីខ្ញុំមិនដឹងដែរលោកពូចូលរួមទេស្អែកតែឯងណាអោបើលោកពូចូលធ្វើម៉េចខ្ញុំហ៊ានបដិសេធអាឯក្រាន់បើមែនវៃមនុស្សយើងមានរឿងច្រើនគួរឲ្យឆ្ងល់មែនរឿងអីលោកតាជាមនុស្សអៀនខ្មាស់ណាស់មែនទេអើ
អូយលោកពូឯងមិនកំចេះអៀនខ្មាស់សោះអញ្ចឹងព្រោះយ៉ាងម៉េចអញអៀនខ្មាស់អៀនខ្មាស់ជារឿងរបស់អញតើឯងឆ្ងល់ទៅឯងខ្ញុំឆ្ងល់ថាលោកតាគាត់ជាមនុស្សអៀនខ្មាស់ខ្លាចស្រីស្រីណាស់ហេតុអីបានជាគាត់ចង់លោកយាយយកមកធ្វើជាប្រពន្ធបានរឿងនេះមកពីមានមនុស្សចង្រៃម្នាក់ចេះតែនាំគាត់មនុស្សចង្រៃណែឯងមានមើលឃើញអីខ្ញុំមើលអត់ឃើញអីទេហើយលពូឯងមើលឃើញអីហើយលពូអត់ឃើញអីដែរលពូឯងចូលទៅយោណាធ្វើអញ្ចឹងមិនកើតស្រី15នាក់ប្រើម្នាក់ឯងវាមិនអស់ទេមិនអស់ទេខ្ញុំបាននិយាយរួចហើយថាច្បាស់ជាមានរឿងដែលមិនធ្លាប់មានកើតឡើងជាមិនខានទេអូយពូឯងធ្វើរបៀបនេះច្បាស់ជាស្រីស្រីអានោះរត់អស់ជាមិនខានទេលពូវីវ៉ាអីអូយនេះជាភាពសមាសម័យនៃលពូរត់គិតយ៉ាងម៉េចអឺមិនកលពូឲ្យធ្វើអញ្ចឹងអ្នកមោតសាក់អ្នកមោតសាក់វិជ្ជាអាវុធសម្ងាត់ពិតជាអស្ចារ្យមែនចាត់ការហេតុអីបានជាបង្ខំខ្ញុំហេតុអីទៅហេតុអីទៅចាប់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 ចាយបានចាប់វារួចហើយកបាច់ទេវតាល្បែងលពុះអត់អីទេហើយឯងមិនក៏បែកពពុះមាត់ញ៉ឹងខ្ញុំហ่ะមានពពុះមាត់ណាស់ទឹកមាត់ណាស់អញស្មានណាស់ឯងបែកពពុះមាត់គ្រាន់តែថក់ខ្សែភ្លើងមកនឹងបែកពពុះមាត់ហើយអញចំណាស់នេះហើយត្រូវតែម្ដាយអញមិនអីផងមិនក៏ឯងទៅយ៉ាងចឹងចុះកាលពីមុននោះកាលពីមុនវាផ្សេងឥឡូវវាផ្សេងចង់បដូចគ្នាយ៉ាងមិនកើតហើយលពុះឯងដេកភ្លាមអូចង់មើលអញដេកផងដេកក៏ដេកចឹងធំខ្លាំងដូចឆេះអីឆេះអោខ្ញុំទៅព្រះរាជា
អូយចុះម្នាក់នេះមិនក៏មិនទាន់ដោះពុកមាត់អញ្ចឹងបានសក្តិតែមិនទាន់គ្រាវទៀតហ្នឹងឯងទីហ៊ានប្រកាន់ឲ្យសេះយកម្នាក់នេះទៅគ្រាវភ្លាមអាយអូយប្រងកុំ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 ទេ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 កុំគ្រាវខ្ញុំកុំគ្រាវខ្ញុំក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 ុំគ្រាវខ្ញុំអូកុំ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 គ្រាវខ្ញុំកុំគ្រាវខ្ញុំអានខ្ញុំទៅបងទី5អាសឹងណីណាអាសឹងអំបាញ់មិញនៅជាមួយខ្ញុំដល់ពេលប្រយុទ្ធខ្ញុំសន្លប់ហើយស្រាប់តែបាត់វាទៅមកទៅរយមានការអីកំពូលអ្នកលបែងគេឲ្យទូសាប់មកវាណាពីរបីថ្ងៃទៀតគេសុំតាក់តងនឹងវាអញ្ចឹងយើងគិតធ្វើយ៉ាងម៉េចតាមរកវាភ្លាមទៅបាទចៅសិង្ឈូគឺយ៉ាងណាឯងមានការអីថ្ងៃមុនឯងធ្វើឲ្យយើងខ្មាស់គេបន្តិចទេថ្ងៃនេះយើងមកសងសឹកហើយកុំនុំកុំគួនតើពេលណាទៅបញ្ចប់ទៅតែបើសិនជាឯងសង្ឃឹមតែសងសឹកបាននោះយើងក៏មិនហ៊ានខត់ឯងដែរបើសិនជាឯងមានសិលពូកែមិនដល់យើងទេការសងសឹកនេះគឺយើងទេជាអ្នកធ្វើចំពោះឯងវិញចាំមើលហូចចាថ្ងៃនេះយើងចាត់ការធម្មពលទាំង5ជាមួយនឹងឯងតើឯងទុកទល់យ៉ាងម៉េចបានឯងចាំមើលអាសិងអាសិងចាប់ថយទៅវិញភ្លាមទៅលោកគ្រូអង្គលោកគ្រូរបស់ឯងឲ្យទូសាប់មកឯងឲ្យយកទៅវិញទៅយកទៅវិញទៅអាសិងបើអញ្ចឹងយើងយកទៅឲ្យគាត់វិញថាឯងគ្មានពេលទេyou
័ករបស់លពូអាឡូអបាញ់មិញមានហេតុអីកើតឡើងអោះវែងឆ្ងាយណាស់ហើយលបងនៅឯណាយើងកំពុងនៅប៉ុស្តិ៍ប៉ូលីសលោកវ៉ាងហៅយើងចូលប្រជុំណាប្រន់តិចទៀតនេះមានសកម្មភាពចោលប្លន់នឹងចាប់ផ្ដើមហើយហើយឯងកំពុងនៅឯណាខ្ញុំមិនដឹងនៅឯណាទេប្រហែលជាតំបន់ជៀលតំបន់ជៀលអាឡូណ៎ណាហ្នឹងលបងទី5មិនមែនទេគឺអញឯងចាណាអោខ្ញុំគឺទូសិនហើយលោកមានកាយយើងមានរហស្សនាមជើងកន្ត្រៃផ្ដាច់ជីវិតផ្ដាច់ជីវិតមិនទេជើងយើងទាំងពីរនេះអាចផ្ដាច់ជីវិតមនុស្សបានឯងដឹងទេឲ្យមកខ្ញុំប្រាប់គេថាប្រយ័ត្នយើងផ្ដាច់ជីវិតណាពួកម៉ាក់លបងឯងមិនក៏កាចបែឥឡូវឯងនៅទីណាហ្នឹងហើយឯងមានកើតអីទេអត់មានកើតអីទេលបងឯងពិតជានៅក្នុងប៉ូលីសមែនណាចាំបន្តិចណាចាំខ្ញុំរកឡានតាក់ស៊ីអើយើងសម្រែងអញ្ចឹងទៅចុះណាប្រាប់គេថាយើងច្បាស់ជាកំតិចក្បាលគេណាណាចូលសំតលោកនាយអំបាញ់មិញលោកនាយមានប្រើទូរស័ព្ទទេយ៉ាងម៉េចអញប្រើទូរស័ព្ទបានទេបានមិនបានទេតែទូរស័ព្ទខូចអរលីងខូចអរលីងឆាប់ហៅក្រុមហ៊ុនទូរស័ព្ទមកជួសជុលភ្លាមចង្រៃវយកនាងសំតោះខ្ញុំគ្មានបំណងអាក្រក់ទេនាងខ្ញុំសំសួរបន្តិចហើយធ្វើម៉េចអាចចេញទៅស្នោជាតិដើម្បីជិះឡានតាក់ស៊ីបានអ្ហាអេនាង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 អាយ៉ាអូយអេលោកពូហើយមិនក៏អញ្ចឹងលោកពូលពូរឿងហេតុអីបានជាលពូឯងចងកខ្លួនឯងយ៉ាងចឹងតើមានរឿងហេតុអីលពូមិនក៏លពូមិនឆាប់ចុះក្រោមទៅលពូចង់សម្លាប់ខ្លួនឬអីថាម៉េចថាម៉េចលពូឆាប់ចុះក្រោមណាលពូលពូរឿងហេតុអីចាំចុះក្រោមសិនចាំនិយាយគ្នាចុះក្រោមលពូជួយហេតុអីបានជាឯងសកត់លឺយើងយ៉ាងចឹងលពូមិនក៏លពូឯងខ្លាយទៅជាខ្ទើយអញ្ចឹងមិនក៏ស្នេហ៍ពេលអញ្ចឹងអញដូចជាមិនយល់ដែរពេលដែលអញចង់ស្លាប់មិនក៏ឯងខត់អញ្ចឹងអូហេតុអីបានជាលពូឯងចង់ស្លាប់អញ្ចឹងអញបាត់បង់ស្នេហាលើកទី37បាត់បង់ស្នេហាលើកទី37មានអីគួរអស្ចារ្យទៅលពូក្នុងមួយអាទិត្យបាត់ស្នេហា37ដងហើយនៅរស់ធ្វើអីទៀតណាបើអញ្ចឹងមានរងាប់ទៅហើយមករៀងរងាប់ងាប់ហេតុអីបានជាចង់ឲ្យអញងាប់ហូចចេះចង់ងាប់អីគេចង់រស់ឥឡូវឆាប់ប្រាប់ភ្លាមមកតើទីកន្លែងនេះគឺកន្លែងណាប្រាប់ភ្លាមមកលពូហេតុអីក៏ហៅយើងថាលពូយើងនៅក្មេងណាយើងឈ្មោះចៅតាហ្វូចៅតាហ្វូអោស៊ីអីលក់នំប៉ាវនៅសៀងហៃហ៎ហេហើយផ្លាកនេះគេដាក់ថាម៉េចនេះផ្លាកនេះគេដាក់ហាមស្លោះទឹកមាត់ហើយចុះសាលាសៀងហៃថាម៉េចគឺទីក្រុងសៀងហៃកន្លែងនឹងក្រុងសៀងហៃត្រូវហើយអញ្ចឹងគេទីក្រុងរបស់វិញឈៀងហ្នឹងលោកទិញមែនទេប៉ិនមែនហើយក៏ប៉ុន្តែវិញឈៀងត្រូវគេសម្លាប់យប់មិញណាហើយហេមើលតាមទូរទស្សន៍ហើយចេះថាមិនមែនទូរទស្សន៍ទេគឺកាសែតគេចុះផ្សាយហ្មងមើលណាតែថៃវិនឈៀងត្រូវស្លាប់ដោយគេបាញ់ចំនួន46គ្រាប់នៅថ្ងៃទី7ឆ្នាំ37ឆ្នាំនោះ37ហ៎ឆ្នាំគោណាអេប៉ូហៅណាមិនក៏អត់ញាក់បន្តិចចឹងរឿងអីយើងត្រូវញាក់អញ្ចឹងមិនមែនពូខ្ញុំទេគឺពិតជាលោកតាលោកតាអូឯងចង់ធ្វើជាចៅយើងហីហើយឯងឈ្មោះអីដែរចង្រៃវាយោអើយ
ឯងឈ្មោះចង្រៃយោហេវីបយយ៉ាងម៉េចហ្នឹងប្រហែលជាធម្មពលវាឡើងដល់កម្រិតហើយហើយយ៉ាងម៉េចទៅមនុស្សទាំងឡាយត្រូវតែវិលត្រឡប់ទៅកាន់បុព្វកាលគឺឆ្លងកាត់អ្វីដែលហៅថាអតីតកាលម្នាក់ម្នាក់ត្រូវវិលត្រឡប់ថយក្រោយវិញទាំងអស់ហើយអើយវិបធម្មហើយណែហើយឯងចង់និយាយពីស្អីហ្នឹងទូសាប់ហាទូសាប់ទូសាប់ចម្លែកមែនអេហើយឯងធ្វើអីហ្នឹងណែទោះថាឯងធ្វើអីមិនបានទេមិនបានទេមិនកើតទេឆាប់រកអ្នកការពារណែចៅប្រុសចៅប្រុសចៅប្រុសឯងយ៉ាងម៉េចហ្នឹងហាចៅប្រុសឯងយ៉ាងម៉េចឯងគិតធ្វើអីហ្នឹងហាឯងគិតធ្វើអីខ្ញុំមិនដឹងគេធ្វើយ៉ាងម៉េចទេធ្វើយ៉ាងម៉េចទៅបានគេជឿទៅរឿងនេះគឺជារឿងពិតខ្ញុំមិនយល់ទេណ៎ណាមិនជឿខ្ញុំជឿហើយគ្រាន់តែប្រាប់ដល់ខ្ញុំនៅកំឡោះក្មេងតែបើឯងចង់ធ្វើជាចៅខ្ញុំក៏ខ្ញុំទទួលដែរយ៉ាងម៉េចនឹងយ៉ាងម៉េចនឹងរឿងអីរឿងអីអញអត់ដឹងទេអត់ដឹងអូប៉ូលីសមកអីណោះអីឆាប់រត់រត់រត់លឿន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 អត់ទេណាទៅណាលោកអើយគ្មានតែស្ងៃជាមួយខ្ញុំទេឲ្យមានរឿងអីទេអើយងប់ខ្ញុំហើយមនុស្សអោហមលោកដេញវាយទៅមនុស្សអោក្ហមទេអីត្រូវហើយយើងសងសឹកឲ្យលបងឆាំងទៅចប់ចប់ចប់សិនគេដេញវាយទៅមនុស្សអោក្ហមទេយើងមានស្លៀកពាក់ក្ហមណាយើងមិនបាច់រត់ទេខ្ញុំក៏មិនរត់ដែរហេតុអីព្រោះខ្ញុំប្រកែវាយពិតមែនណាពិតមែនណាអស់ចាមែនអស់ចាចៅរបស់តាប្រកែខាងគុណនិយមណាណាប្រកែមែនណាមែនណាពិតមែនណាមែនណាខ្ញុំអាចវាយឈ្នះមនុស្សដល់ទៅ9នាក់ឯណោះអូអស់ចាមនុស្សតាទៅខាងនោះទៅយកកៅអីមួយអង្គុយហើយយកអំពើមកកង់ពិសាដល់ចាំមើលថ្មីដៃចៅអាតាតាតាអូខេស្អីអូខេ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 គឺអស់ចានឹងហ្មងអស់ចាអូខេអស់ចាអូអូខេអស់ចាលឿនលឿនលឿនតាមលឿនតាមលឿនអូចុះអាយចង់សម្លាប់អញឆាប់ដេកចុះភ្លាមតែអីយ៉ាបើមិនចឹងវាយថែមទៀតឥឡូវហ្នឹងហើយយ៉ាឆាប់ទៅប៉ែតើបើមិនចឹងងាប់ឥឡូវហើយចៃយ៉ាអីលោកតាលោកតាអាចៅសម្ដែងចប់ឯនៅនៅទេណោបួអោខ្មៅមកច្រើនណាស់ឆាប់ទៅចាត់ការភ្លាមទៅលឿនឡើងលោកតាយ៉ាងម៉េចបានខ្ញុំវាយគេគេមិនព្រមឈឺសោះអញ្ចឹងអើគិតមិនទៅអញ្ចឹងលោកតាទៅចាត់ការម្ដងទៅអញ្ចឹងហ៎អីយយអាយឈប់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 អាមួយទុកឲ្យខ្ញុំពួកឯងទៅតាមមនុស្សភ្លាមទៅបាទណែណែណែអាយជាណាមិនអញដែរស្គាល់ឯងសោះអញ្ចឹងព្រោះអញធំជាងឯងមរកតជាស្អីអញមិនដឹងប្រច័ននៅលើក្រែដេកលើក្រែអើតមើលប្រច័នប្រែថាយ៉ាងម៉េចឆ្លើយភ្លាមអោអានឹងគឺងូតទឹកនឹកស្រុកកំណោហើយអានឹងគឺកតិនស្រាអត់ស្រាអន្តាអានឹងស្វាយកថាអាណាថាមិនគេចេះទៅអោតែយើងដូរខោអាវហើយវាអស់រឿងហើយសំឡាងដែរដែលតារត់បានលឿនក្រានបើមែនហើយអត់អីយ៉ាម្ដងនេះបែបពួកខោអាវក្រហមខ្លាំងម្ដងហើយពិតមែនហើយឥឡូវយើងគិតចេះចុះគិតម៉េចដល់ធ្វើមិនដឹងខ្លួនទៅប្រហែលជាវាមិនធ្វើអីយើងទេតែយើងស្រៀកពាក់ខ្មៅណាឃើញទេខ្មៅក៏ដោយអីក៏ដោយកុំទៅខ្វល់ច្រើនតាមសំឡាងវាភ្លាមអាយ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 
ឈឺទេថៃក៏មិនឈឺមិនក៏ចម្លែកម៉ែក្បាច់វៃកូនតាតាមបិទទ្រពកាន់តែរឹងវៃកាន់តែខ្លាំងតាក្បាច់វៃកូននេះក្នុងពិភពគុនគេខ្លាចគ្រប់គ្នាពួកឯងឆាប់ថយចេញភ្លាមណាម្ដងនេះបានស្អីរឹងទ្រពដៃវៃចេះអាចងាយយោហើយចង់រត់ហ៎ហើយចង់រត់មែនហ៎លបងលបងលបងយ៉ាងម៉េចដែរឆាប់ជួយលបងយផងឆាប់ជួយការពារលបងផងយ៉ាហើយទ្របដល់9នាក់ម្ដងនេះច្បាស់ជាងាប់ម្ដាយអំបាញ់មិញនេះមិនមែនធម្មតាទេច្បាស់ទេហើយមិននឹកស្មានដល់ទេលបងធំលបងធំយកមិនដែរហើយលបងធំស្លាប់ទៅហើយលបងធំលោកយ៉ាស៊ូនេះណាខ្ញុំខ្ញុំអត់អត់ដឹងទេគេសម្លាប់គាត់បានហើយគាត់គាត់នេះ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 សម្លាប់គេតែឡើងដឹងទៀតហើយអុយលោកទីងលុយឡាហ្វូស្លាប់បាត់ទៅហើយហេតុអីបានជាស្លាប់ត្រូវអ្នកកំឡោះវាយតែម្ដាយស្លាប់ទៅស្លាប់តែម្ដងចាប់ប្រុសចាប់ប្រុសចាប់ប្រុសអីអត់អីទេលោកទីងលោកទីងនោះនោះលោកទីងអាលោកទីងលោកទីងមកហើយមកហើយសួស្ដីលោកបងទីងអរគុណដែលឯងបានជួយសងសឹកឲ្យលោកបងឆាងលោកបងឆាងស៊ីវិនឆាងនឹងមែនទេត្រូវហើយពីម្សិលមិញត្រូវអាលុយឡាហ្វូវាសម្លាប់អានឹងវាសំនឹងស្លាប់មែនអាលុយឡាហ្វូសំតែស្លាប់មែនថ្ងៃនេះខ្ញុំបានឲ្យគេតាមរវាដើម្បីសងសឹកជួសលោកបងឆាងស្រាប់តែដឹងថាលោកប្អូនឯងបានសម្លាប់គេរួចទៅហើយមិនក៏មានមនុស្សស្លាប់ច្រើនម្ល៉េះលោកទីងក្រុមស្លាប់យើងមកហើយនាងទៅចាត់ការនឹងវាទៅខ្ញុំនាំប្អូននេះទៅមុនចាលោកបងទីងមនុស្សស្លាប់ច្រើនយ៉ាងនេះយើងដើរចេញអត់អីទេអត់អីទេខ្ញុំបានស្បាត់រួចជាស្រេចហើយបើនរណាមួយសងសឹកជួសលោកបងជាងបានខ្ញុំនឹងបំពេញបំណងគេ3យ៉ាងណាតែតែបំណងរបស់ខ្ញុំមានតែមួយទេគឺចង់វិលត្រឡប់ទៅហុងកុងវិញឲ្យបានទាន់ឆ្នាំ91តែតែណែឯងបាននិយាយរួចហើយថាឯងមកពីហុងកុងក្នុងឆ្នាំ91យើងពិបាកជួយឯងមែននាឡិកាបែបនេះក្នុងសម័យនេះច្បាស់ជាគ្មានទេលោកមើលមើលនៅមានទៀតនេះគឺជាទូរស័ព្ទផលិតក្នុងឆ្នាំ91ដែរឯងទូរស័ព្ទទៅរកគេមើលតើអាចបានទេខ្ញុំនឹងទូរស័ព្ទទៅរកមនុស្សចំនួន91ដែរបើឯងហៅគេបានប្រាប់តាឲ្យហៅគេផងណាអត់ណាឆ្លើយសោះអត់ណាឆ្លើយមែនប៉ុន្តែដូចជាឮសូរមនុស្សកំពុងនិយាយគ្នាជាភាសាអង់គ្លេសលោកស្ដាប់មើលមើលវាគ្រាន់តែជាប្រអប់ផតសម្លេងមួយដែលចម្លែកប៉ុណ្ណោះមិនមែនទូរស័ព្ទទេណានេះគឺពិតជាទូរស័ព្ទតែគេផលិតក្នុងឆ្នាំ91ក៏ប៉ុន្តែវាគ្មានអ្នកទទួលបើសិនជាមានគេទទួលច្បាស់ជាលោកជឿខ្ញុំជាមិនខានទេឯងជាមនុស្សចំនួនណាវាមិនសំខាន់ទេ
ទោះជាឯងនៅហុងកុងក្នុងឆ្នាំ91ក៏ដោយតែឥឡូវនេះបានមកដល់សៀងហៃក្នុងឆ្នាំ37ទៅហើយទោះបីឯងត្រឡប់ទៅវិញក៏មិនងាយដែរមិនក៏ឯងមិនព្រមទៅជួយយើងល្អល្អចៅសំឡាញ់លោកតឹងពេញចិត្តនឹងយើងមិនក៏ឯងមិនចាំអរគុណនឹងគាត់ទៅលោកពូចង់ឲ្យខ្ញុំនៅជាមួយក្រុមពៀលហើយមានអីមិនល្អទៅពូក៏ក្រុមពៀលឯងក៏ក្រុមពៀលលោកទីងក៏ក្រុមពៀលខ្ញុំមិនមែនក្រុមពៀលទេតែតាឯងជាក្រុមពៀលលោកតាមិនមែនក្រុមពៀលតែជាមនុស្សខ្ទួយចុះទៅណាយើងប្រាប់ឯងឲ្យដឹងយើងស្អប់បំផុតអ្នកណាដែលហៅយើងថាជាមនុស្សខ្ទួយតែលោកតាជាមនុស្សខ្ទួយឯងមិនមែនមនុស្សខ្ទួយទេលោកតាជាមនុស្សខ្ទួយនោះឯងអញមិនមែនមនុស្សខ្ទួយទេជាជនពៀលពៀលហើយឃើញនេះគាត់ជាមនុស្សខ្ទួយជាអញជាជនពៀលជាឃាតករផ្លាកមាសត្រូវហើយឃាតករផ្លាកមាសគឺមនុស្សខ្ទួយអញមិនមែនខ្ទួយទេគឺជាមនុស្សខ្ទួយមិនមែនខ្ទួយទេគឺជាមនុស្សខ្ទួយថាមិនមែនខ្ទួយទេគឺជាមនុស្សខ្ទួយកុំឲ្យឯងមនុស្សខ្ទួយយ៉ាងមិនចាំធ្វើខ្មាស់ទេយោមកថាខ្ទួយប្រាប់គេខ្ទួយមិនចាំថាមិនមែនមនុស្សខ្ទួយមិនព្រមសារភាពមិនមែនជាមនុស្សល្អទេអញមិនមែនមនុស្សខ្ទួយទេគឺជាមនុស្សខ្ទួយមែនទេគឺជាមនុស្សខ្ទួយមែនទេធុញណាឆាប់លើកវាបោះទៅក្រោមវាបាទអើជួយផងជួយផងខ្ញុំមិនតាន់ចង់ស្លាប់ទេជួយផងចាប់បានខ្ញុំកាន់តែនិយាយលេងតាមិនបានទេនៅចំពោះមុខយើងគ្មានអ្នកអាចនិយាយលេងបានទេហើយឯងគឺមានបំណងប៉ិតតែតែតែកុំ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 សម្រាប់គាត់សូមជូនពរលោកសុខភាពល្អល្អដាក់វាចុះសិនមកនេះគឺជាបំណងទី2របស់ឯងហើយអូឯងនេះចាំស្គួតមែនធ្វើឲ្យខូចអស់ពីរបំណងណាស់ហើយឥឡូវឆាប់និយាយបំណងទី3របស់ឯងមកតើចង់បានអីគឺខ្ញុំមិនបំណងទី3ចង់បានពងមានមាសចង់បានស្រីស្អាតចង់បានប្រុសស្អាតដើម្បីនៅការពារនឹងចង់បានឡាន4ហេដូចជាលោបលន់ហួសហេតុពេកលោបលន់ជាងមកកើតទេអូនអត់មានកុសលណាបំណងទី3របស់ខ្ញុំគឺចង់បានសេចក្តីប្រាថ្នា3យ៉ាងទៀតល្អការលោបលន់គឺជាមូលដ្ឋានរបស់មនុស្សលោកយើងចូលចិត្តមនុស្សដូចឯងចឹងវាប្រសើរជាងមនុស្សចិត្តអាក្រក់នេះគឺជាកម្មាសពិតរបស់យើងពេលណាឯងត្រូវការជាចាំបាច់ឯងយកកម្មាសនេះមកប្រគល់ឲ្យយើងយើងនឹងបំពេញបំណងប្រាថ្នាទី3របស់ឯងឯងឆ្លួយដែរអាចចង្អាយយកគេឯងឈ្មោះអញ្ចឹងនិយាយតែផ្ដាស់ខ្ញុំឈ្មោះចៅសិង្ហអាសិង្ហបើឯងនៅសៀងហៃតទៅទៀតឯងនឹងខ្លាចទៅជាអ្នកមានអំណាចនឹងទៅជាសេដ្ឋីថែមទៀតផងណាមិនក៏លោកដឹងព្រោះឯងគ្មានចិត្តលោភលន់លោកបងទីងខ្ញុំមិនចង់ធ្វើជាសេដ្ឋីនៅសៀងហៃនេះទេសូមឲ្យតែលោកបងជឿខ្ញុំមួយម៉ាត់គឺខ្ញុំចង់វិលទៅហុងកុងក្នុងឆ្នាំ91វិញតែប៉ុណ្ណោះទេតែខ្ញុំគ្មានវិធីទៅទាល់តែសោះបាទហើយបាទហើយចាំយើងធ្វើពិធីបញ្ចុះសពលោកបងឈាំងហើយសិនចាំយើងពិគ្រោះគ្នាតទៅទៀតណាយ៉ាងម៉េចទៅមានលឺទេឯងក៏ហក់តាទេដឹងហើយទូសាប់2ថ្ងៃហើយមិនក៏អត់ណាទទួលសោះយ៉ាងចឹងមិននឹងហេតុអីទេខ្ញុំជឿបាត់ជើងតូចដល់ហើយណាឯងត្រមសិនទៅចាំតិចទៀតជើងទៅភ័យកពោតខាន់ហោះត្រមមកខ្ញុំត្រមលេងបានហើយនឹងគិតយ៉ាងម៉េចអោះមិនអីទេអញទៅសល់គេមរតកមួយយ៉ាងសម្រាប់ជាបាលរោគបាត់ជាតូចអញ្ចឹងអត់មិនអញ្ចឹងហ្នឹងយករបស់នេះអញប្រើតាំងពីតូចមកម្លេះលោកទីងចវាយក្រុងនៅនាងយូសៀនមកដល់ហើយខ្ញុំធ្លាប់ជួបនាងម្ដងរួចហើយអាលោកតាមិនគិតស៊ីគេមរតកអស់លេងយ៉ាងលោកតាចុះយ៉ាងម៉េចដែរនោះខ្ញុំធ្លាប់ជួបម្ដងរួចទៅហើយ
ជួបនៅកន្លែងណាជួបមុនជួបលោកតាឯងចង់កកាលនោះនាងមិនស្លៀកពាក់អញ្ចឹងនេះប៉ុន្តែពិតជានាងហ្នឹងមួយជួបទីងសាខ្ញុំមានការសោកស្ដាយណាស់ចំពោះការស្លាប់របស់លោកស៊ីអរគុណហើយលោកម្ចាស់មិនបៃហៅខ្ញុំលោកម្ចាស់ទេធ្វើអញ្ចឹងដូចជាគួរសមពេកណាបាត់អីទេអើមកស្នេហ៍យូសៀនខ្ញុំនឹងណែនាំឲ្យស្គាល់មិត្តថ្មីរបស់ខ្ញុំម្នាក់ណាចាអាស៊ីងម៉េចម៉ាន់ម៉ាន់ម៉ាន់គេគឺជាអ្នកក្លាហានដែលបានសម្លាប់លុយឡាវហ្វូដើម្បីសងសឹកជួសលោកបងឆាងណ៎ណ៎នាងអូសួស្ដីលោកខ្ញុំស្គាល់គ្នាហើយស្គាល់គ្នាមែនណ៎នាងស្គាល់គ្នាមែនណាអើលោកចៅប្រហែលជាច្រឡំមនុស្សហើយមិនមែនច្រឡំទេគឺណ៎នាងអាស៊ីងអ្នកនាងគឺជាកូនរបស់លោកម្ចាស់ធំណាអូអូសួស្ដីសួស្ដីអ្នកនាងគឺជាមិត្តរបស់យើងដែរលោកទីងលោកគុយអញ្ជើញមកដល់ហើយលោកទីងគេជាណាគេមកចូលរួមពិធីបុណ្យអាស៊ីងអាស៊ីងម្នាក់នោះឈ្មោះវ៉ាងជីងគុយគឺជាស្រីរបស់លោកបងតឹងដែរណាតាមមើលទៅការស្លាប់របស់លោកបងឈាំងច្បាស់ជាផែនការរបស់វានឹងហើយសំទោសណាស់ដែលខ្ញុំមកយឺតពេលនេះបានមិនអីទេបើមិនបាច់មកតែម្ដងវាកាន់តែប្រសើរលោកបងទាំងនិយាយបានល្អមែនខ្ញុំមកនេះចង់ពិភាក្សាជាមួយលោកបងបន្តិចណាបើមិនបាច់ពិភាក្សាក៏កាន់តែប្រសើរអ្នកនាងហ្វាងជឿគេពេញចិត្តនឹងទេពកោសល្យរបស់លោកបងណាស់ក៏ប៉ុន្តែលោកបងឈាំងគឺជាមនុស្សល្ងង់ឯចំណែកលោកបងវិញជាមនុស្សប្រសើរជាទីបំផុតខ្ញុំយល់ថាពេលនេះលោកបងប្រហែលជាយល់អំពីសភាពការហើយនេះគាត់នឹងឃើញមុខក៏ដឹងតែជាមនុស្សអាក្រក់ណាស់ចង់ជាចង្រៃមែនតែហ្មងលោកទៅជំរាបជូនជាតិជប៉ុនវិញផងទៅថាខ្ញុំអាចធ្វើអ្វីបានតែអំពើក្បត់ខ្ញុំមិនធ្វើទេស្រាជូនមិនចង់ផឹកចង់ផឹកស្រាវិន័យវិញអើឯងមានស្រាវិន័យសម្រាប់យើងមានអីចង់បានយើងហើយឯងក្រនបើឯងក្រនបើទៅយើងចាំជាអស្ចារ្យមែនឯងដឹងថាគេចង់និយាយអីដែរយ៉ាងម៉េចថេក៏មិនដឹងខ្ញុំដឹងតាំងពីជំនាន់លោកតាខ្ញុំហ៎អាក្រក់ដល់រឿងប៉ុណ្ណឹងតាបេងនៅការពាររបស់ទីងណាលោកបងទីងនៅខណ្ឌនោះមានកំភ្លើងជន់ត្រូវប្រយ័ត្នឲ្យមែនតែនតែកណ្ដោយឆាប់តាមរៀបឆាប់ទៅជួយគាត់ផងតែឆាប់ឡើងមិនអីទេអ្នកនាងទុកចិត្តលើខ្ញុំចុះគ្មានណាមើលឃើញគាត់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 អាទាំងណាបារអីមិនក៏មិនឃើញវាយ៉ាងឆាប់តាមរាប់លៀមឆាប់នេះវិញតាមរាប់លៀមគឺឡើងលឿនដល់គ្នាតាមរាប់ទីងលៀមវាទៅអាចៅ
ឯងយ៉ាងមិនដឲ្យនឹងខ្ញុំអស់កម្លាំងណាស់ឯងអស់កម្លាំងព្រមតិចទៅលោកយ៉ាងម៉េចហ្នឹងអត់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 អីទេអីសិនក្មេងអីទេកំភៃអើយខ្ញុំខ្លាចណាស់កំភៃអីខ្ញុំអស់កម្លាំងណាបាទហើយកំភៃកំភៃអើយណែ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 អាសិងអាសិងអាសិងអីពិតជាចេះសិលមែនអីបានជាយកដៃទាំងពីរដាក់លើតិចស្បតបាត់លោកទីងមើលឯងឃើញហ្មងទោះបីទោះបីខ្ញុំនិយាយប្រាប់ថាខ្ញុំចេះសិលក៏គ្មានណាគេជឿខ្ញុំណាហើយចុះលោកតាឯងជឿខ្ញុំដែរទេហ៎ជឿជឿមែនជឿហើយចុះបើខ្ញុំប្រាប់ថាខ្ញុំមកពីពិភពផ្សេងជឿហើយចុះបើខ្ញុំប្រាប់ដល់ចាស់លោកតាឯងជឿមិនហួសហេតុពេកទេអីម៉េចមិនហួសហេតុទេមិនហួសហេតុមែនមែនហើយហេតុអីមកពីយើងជឿឯងនៅពេលដែលឯងជួបយើងដំបូងឯងអត់មានធ្វើបាបយើងទេម្ល៉េះហើយយើងមានចិត្តស្រឡាញ់ឯងណាមែនមែនមែនតែនអើខ្ញុំស្រឡាញ់លោកតាដែរអើចៅស្រឡាញ់លោកតាចៅស្រឡាញ់សុសៀនតាបានហើយនាងទៅវិញបាត់ហើយនាងប្រាប់ឲ្យយើងមកប្រាប់ឯងថានាងអត់ដែលបានជួបឯងទេអីយ៉ាមកពីនាងខ្លាចអៀនខ្មាស់ហើយមកទៅអបើអញ្ចឹងមានឯងលួចស្រឡាញ់នាងអត់ទេអត់ទេលោកតានិយាយប្រេះផ្ដាស់ហើយមែនទេគេមើលឃើញមុខឯងច្បាស់អញ្ចឹងណាមើលឃើញមុខខ្ញុំមែនហើយអូចុះបើធ្វើអញ្ចឹងគេមើលឃើញណាអញ្ចឹងក៏គេមើលឃើញអូចុះបើអញ្ចឹងអញ្ចឹងក៏គេមើលឃើញអូចុះបើធ្វើអញ្ចឹងអញ្ចឹងគេរត់ទៅមើលឃើញថាឯងនឹងស្រឡាញ់នាងច្បាស់ហើយអើយអូធ្វើម៉េចទៅអញ្ចឹងនាងច្បាស់ជាដឹងហើយអើច្បាស់ជាដឹងហើយអញ្ចឹងហើយយើងត្រូវទៅពុះពៀរគ្រប់អបសាស្រឡាញ់នាងឲ្យចូលតែបានដាច់ខាតចាំមួយផ្លែចាំអីចាំមួយផ្លែណាអើចាំអីខ្ញុំត្រូវធ្វើយ៉ាងណាពលត្រឡប់ទៅសុភមដើមរបស់ខ្ញុំវិញឲ្យទាល់បានហើយញ៉ាំជួបបាយហើយនៅនេះបើអញ្ចឹងដើរចង់ស្រីសិនណាធ្វើយ៉ាងមិនកើតមិនកំកើតអូចាំបើលោកទីងគេល្អនឹងយើងណាហើយលោកទីងប្រហែលជាឆ្លាញ់នាងស៊ូសៀននឹងដែរយើងធ្វើអញ្ចឹងមិនកើតគេឲ្យទាំងលុយយើងនៅរស់ស៊ីកន្លែងនេះថែមទៀតផងហើយឈួតរឿងស្នេហាជារឿងសេរីណានាក៏ធ្វើបានដែរឲ្យតែស្មោះហោគ្នាពិធីជប់លៀងថ្ងៃនេះអូអណាស់មែនទេមែនហើយអរុនសុស្ដីអរុនសុស្ដីព្រះជាម្ចាស់ខ្ញុំពិតជាមានបាបនៅក្នុងលោកនេះអ្នកណាក៏តែងតែមានបាបដែរប៉ុន្តែខ្ញុំកំពុងតែចង់ប្រព្រឹត្តអំពើបាបសូមបីតខត់យ៉ាងណាក៏ខ្លួនខ្ញុំមិនព្រមស្ដាប់បើចឹងឯងបួងសួងព្រះដូចស្មោះទៅសុំកម្លាំងឲ្យខ្លាំងក្លាដើម្បីខត់កម្លាំងចិត្តឯងបាទខ្ញុំចង់ដឹងថាបើសិនខ្ញុំធ្វើបាបទៅហើយព្រះជាម្ចាស់អត់ទោសឲ្យខ្ញុំទេបើឯងធ្វើបាបទៅហើយពិតជាចង់លុកលាងទោសរបស់ឯងខំប្រព្រឹត្តល្អព្រះជាម្ចាស់ច្បាស់ជាលើកលែងទោសឲ្យបើអញ្ចឹងខ្ញុំគ្មានឯងគួរឲ្យបារម្ភទេឯងចង់ប្រព្រឹត្តអំពើបាបអីទៅរឿងនេះជារឿងអាថ៌កំបាំងតើឲ្យចូលក្នុងទៅបានជំរាបបានអាយ៉ាងមិនដឹងអត់អីចាក់ការរួយហើយចាក់ការរួយហើយចាក់ការរួយហើយអីលោកពូថាស៊ូសៀនមកទីកន្លែងនេះមិនក៏មិនឃើញអាមកដល់ឥឡូវហើយមកដល់មែនព្រះជាម្ចាស់នឹងជួយថែរក្សាអូអ្នកនាងស៊ូសៀនអញ្ជើញមកដែរសូមអញ្ជើញអ្នកនាងខ្ញុំមិនរំខានអ្នកនាងទេប្រផ្នាឯងសូមអញ្ជើញទៅផ្នាចុះលាសិនហើយ
ន្ធានណាឯងទៅក្រៅមុនចាស់ណាលោកអាចារ្យខ្ញុំមានបាបនៅក្នុងលោកនេះអត់នៅក្នុងលោកនេះណាក៏មានបាបដែរលោកអាចារ្យមិនក៏សំឡេងលោកប្រែប្រួលមិនមកកាលពីយុគមិញនេះយើងបានតែយល់សពឃើញពីគ្រោះការងារមួយចំនួនជាមួយនឹងទេវតានិងទេវបុត្រទាំងឡាយពេលនោះយើងខំជជែកគ្នារហូតដល់ស្អកក៏រៀងរៀងខ្លួនតែមិនបានលើករឿងនាងយកមកនិយាយផងទេខ្ញុំហ៎មែនហើយព្រោះថានាងគឺពិតជាទេពអប្សរចុះពីឋានលើមកមែនលុះមកដល់សម័យកាលនេះនាងដល់កម្រិតនឹងរកគូព្រេងហើយព្រោះគូព្រេងរបស់នាងក៏បានស្យុតចុះមកដល់ដែរគូព្រេងមកក៏ខ្ញុំមិនបានជួបនឹងគេតែនាងបានជួបគេម្ដងរួចហើយគេបានទៅជួយសង្គ្រោះជីវិតរបស់នាងម្ដងហើយដែរគេតើពេលនេះនាងមានចាប់អារម្មណ៍ក្នុងចិត្តថាមានបានជួបបុរសសង្ហាម្នាក់ទេមិនពិតទេអ្នកដែលគេជួយខ្ញុំនោះគេមានចរិតចលើសបើសណាអើចរិតរបស់គេមើលទៅហាក់ដូចជាចលើសបើសតែតាមធាតុពិតវិញគេជាមនុស្សភាពរាបសារគេចេះស្រឡាញ់ស្នេហាចេះស្មោះនឹងនាងមានអីល្អមើលអីល្អមើលអស់ចាមែនអ្នកនាងស៊ូទៀនកំពុងតែចាញ់បោកអាសិងអាសិងវិញនៅពីក្រោយនោះនៅខាងក្នុងមែនលោកអាចារ្យទេលោកអាចារ្យគឺអាសិងតើចំណេញថាថ្ងៃក្រោយនាងមានកូនស្រី7កូនប្រុស8ហើយនាងទៅនៅឯហុងកុងមានឡានដល់ទៅ5ឯណោះលោកអាចារ្យការយល់សពនេះដូចជាវែងឆ្ងាយណាស់ហើយនាងជឿតែខ្ញុំតែច្បាស់ជាមានសុភមង្គលជាមិនខានណែអាចារ្យនៅខាងក្នុងខ្លែងខ្លាយទីណាអាននាងនាងឲ្យឈប់សិនខ្ញុំនិយាយមិនតាន់អស់ទេតានេះណាខ្ញុំចង់ចូលបានទេចូលបាននៅកន្លែងចង្កៀតណាយើអាព្រះនារីមកខ្លែងខ្លាយធ្វើជាលោកអាចារ្យព្រះនារីព្រះនារីណៃណាណៃណាឯណាព្រះនារីឲ្យមន្តារភាពទៀតអត់អត់អត់ដឹងអត់ដឹងខ្ញុំអត់ដឹងខ្ញុំអត់ដឹងអូ对唔住，我咁做冇恶意，我只不过系想。今次嘅事，我唔会话俾丁生知。啊，多谢你，多谢。不过我唔希望再有下一次。怪孙，我哋又系过分啲嘅，俾人闹添。我咪仲惨，俾人大脚踢添啊！但系唔知点解，我好中意佢。边个？大脚踢我嗰个咯。搞成点啊？បនល្បែងរបស់យើងបានបើកជាង10ឆ្នាំមកហើយពេលនេះបើសិនជាគេយល់ព្រមឲ្យគេមកជួយយើងចុះបាទបាទបាទចាក់ស្ដាងបើកចេញក្រាស់នោះច្រើនដងហើយមកឯនៅចាក់ស្ដាងទៀតខ្ញុំធ្វើយ៉ាងនេះខ្ញុំចង់ចាញ់លោកទីងណាតាមការពិតខ្ញុំមើលឃើញបាត់ហើយគឺត្រូវតែចេញ5 5 4 14គឺក្រាស់តែខ្ញុំចាក់ស្ដាងមកវិញខ្ញុំចង់ចាញ់លោកកុំឲ្យលោកអន់ចិត្តនឹងខ្ញុំណាអានហាឥឡូវកុំនិយាយច្រើនបើកស៊ីសងទៅអើបើកបើកអាសិងអាសិងក្រែងគេទូចចិត្តរឿងអីទេដឹងហើយខ្ញុំជម្រាបលោកបាននេះខ្លាចក្រែងលោកវាយវាមិនអីទេនិយាយមិនចោះបាត់បាននេះអាសិងអាសិងបើកហើយ5 5 4អើប្រហែលគេមើលធ្លុះគម្របលោកឡាមែនអូសួស្តីលោកទីងសួស្តីលោកម្ចាស់សូមស្វាគមន៍បាទបាទបាទអ
អេមិនក៏ពីរអ្នកនោះនៅនឹងអញ្ចឹងយើងវាឲ្យទៅគេមិនសិលីគេខ្ញុំបាននិយាយជាមួយលោកគុយរួចហើយរឿងពីថ្ងៃមុននោះគេបដិសេធមិនទទួលស្គាល់ទេខ្ញុំបានដឹងរួចទៅហើយលោកទីងបានជិងគុយមកដល់ហើយសូមអបអរសាទរចំពោះលោកដែលបានបើកបានលបែងសម្រាប់រលួយទុកឲ្យភ្ញៀវចាយយ៉ាងនេះណាលោកតែខ្ញុំមិនស្វាគមន៍លោកទេមិនស្វាគមន៍ខ្ញុំក៏ហីទៅចុះតែលោកគួរតែស្វាគមន៍អ្នកនាងតៅសិនជឺដែលជាភ្ញៀវមកពីប្រទេសជប៉ុនណាជើញសួស្តីលោកទីងសួស្តីអ្នកនាងតៅកំឡុងធានរបស់អ្នកនាងចំចោះចាមែនមិនធម្មតាទេលោកសរសើរខ្ញុំពេកហើយអូយអ្នកនាងតៅខ្ញុំអស់កំឡុងពេកតោងមិនជាប់ស្មានតែចេះវិជាសម្រាប់ខ្លួនឯងស្រាប់តែឲ្យគេជំនួសតោះអាចង្រៃអូយលោកទីងខ្ញុំតៃឈិនជឺមិនសូវចេះលាក់លៀមទេលោកបើកបនលបែងក៏ព្រោះតែចង់ចំណេញប្រាក់ខ្ញុំមកនេះគឺចង់បានប្រាក់ពីលោកខ្លះណាមិនជិះលងសងកំហុយវិញគេទៅឆៅម៉ាណា罗金曼发龙车马被群都放弃小姐。嘿，丁三。阿星，阿星，面给马屋落来。阿星，阿星。奶奶岛，宋江。大金。bay bay pi， 是当。啊，咋？爸， bay bay pi， 是当。សងប្រាក់គេហើយក្លុកទៀតទៅមួយពីរបីប្រាំមួយស្ដាងបើមួយពីរបីប្រាំមួយស្ដាងសងគេទៅលោកទីងលេងយ៉ាងនេះតទៅទៀតមិនកើតទេគេហាក់ដូចជាមើលចានធ្លុះអញ្ចឹងមើលធ្លុះចានទៅហៅអាសឹងឲ្យមកជួបខ្ញុំចានេះគឺជាឆ្នាំប្រសាទណាឆាប់យកទៅឲ្យគេលេបភ្លាមទៅកាលណាគេលេបចូលក្នុងខ្លួនគេនឹងដឹងខ្លួនភ្លាមឲ្យគេលេបភ្លាមទៅឲ្យលេបភ្លាមលេបទៅហ៎មានរឿងអីមានទីឈ្នះលោកម្ចាស់ទីងច្រើនណាស់នៅណានោះតាជីងអូអាសិងដឹងខ្លួនឡើងឆ្នាំអីបានតិគេឆាប់សន្លប់វិញម្លេះគិតអត់មិនទៅគិតយ៉ាងមិនចេះអោះអ្នកឃើញណានេះឆាប់ទៅជួយផងទៅបើមិនអញ្ចឹងទេច្បាស់តិគេឈ្នះលោកម្ចាស់ទីមកហើយជួយគេយ៉ាងមិនទៅមកតាមខ្ញុំមកអាសិងដឹងខ្លួនឡើងអាសិងអោះឆាប់ឡើងនេះអោះឆាប់ឡើងជួយគេផងជួយគេផងឆាប់ឡើងឆាប់ឡើងឆាប់ឡើងខ្ញុំជួយគេមិនទៅអោនចិត្តគេអោនចិត្តគេអោនអត់អាសិងខ្ញុំគឺយូសៀនណាគឺអ្នកនាងយូសៀនមែនណាលោកទីងលបែងក្រាស់ស្ដាងរបស់លោកមិនកាច់ឆាប់ចាញ់ខ្ញុំខ្លាំងម្ល៉េះបើខ្ញុំលេងតែមួយក្តារទៀតបនលបែងរបស់លោកនឹងត្រូវបិទទ្វារហើយមិននឹកស្មានតែថ្ងៃបើកនឹងថ្ងៃបិទជាមួយគ្នាអញ្ចឹងសោះខ្ញុំបើកបនលបែងមិនខ្លាចអ្នកនាងឈ្នះទេខ្លាចក្រែងតែអ្នកនាងមិនហ៊ានលេងតើល្អយើងនឹងចាក់ទាំងអស់លោកត្រូវតែទទួលល្អកន្លោកទៅចុះទៅត
ែជាងតាមការពិតគឺឯងទេឯងមិនតន់ស្លាប់ទេអើឯងក៏មិនតន់ងាប់ដែរជើងចូលក្នុងវិជ្ជាខ្ញុំផ្លែសិនថយចេញសំទុះខ្ញុំទៅក្រៅផ្លែសិនថយឆ្ងាយពីឯងភ្លាមឯងគ្មានត្រូវការឯងទេតាមការពិតគឺឯងនៅរស់ប្រសើរណាឯងគ្មានត្រូវការប្រសើរទេជប់សិនឥឡូវនេះយើងបានមកជួបគ្នានៅទីកន្លែងនេះទាំងអស់គ្នាយើងគិតរកវិធីយ៉ាងណាត្រឡប់ទៅហុងកុងក្នុងឆ្នាំ91វិញឲ្យទាល់បានណាឯងគ្មានត្រូវការវិលត្រឡប់ទៅជាមួយឯងវិញទេបានប្រយោជន៍អីទៅកន្លែងនោះប្រាក់ខែជាង100យិនតែប៉ុណ្ណោះបើនៅកន្លែងនេះស្រីក៏មានស្រាក៏មានសบายហឺហាគ្រប់កន្លែងទាំងអស់ឯងគ្មានត្រូវការវិលត្រឡប់ទៅវិញចេញដាច់ខាតទោះជាយ៉ាងណាក៏ដោយឯងគួរតែអាណិតយើងឯងគួរតែជួយយើងគួរតែរួមដៃជាមួយយើងមិនបានទេឯងមកពេលនេះដើម្បីយកឈ្នះលោកទីងហើយនេះឯងត្រូវតែនៅឯងគ្មានពេលកំដរឯងទេល្អឯងមិនព្រមស្ដាប់ឯងនិយាយឯងកុំសង្ឃឹមឈ្នះឯងឯងសោះឯងមានលទ្ធភាពទេវិបោហើយឃើញលេខ3ឃើញលេខ4អាមួយទៀតមិនដឹងលេខប្រមាណទេចំហៀងវាលេខ5ឥឡូវថាក្រាស់ទៅក្រៃលុបស្ដើងគិតឃើញណាឆាប់ចាក់មកបើថាមិនដឹងនេះចាំឲ្យប្រាប់ចាក់ស្ដើងទៅអាចក្រៃស្ដើងឯក្រាស់ប្រាប់យើងភ្លាមមកមកក្តារនេះចាក់មិនកើតទេបើមិនចាក់មិនខ្លាចខ្មាស់គេទេចាក់ស្ដើងឯក្រាស់មើលមិនច្បាស់ទាល់តែសោះខ្ញុំចាំអីទៀតចាក់ម៉ោះណាយើងមិនចង់ខ្មាស់គេទេណាចាក់ក្រាស់ទៅអញ្ចឹងចាក់ក្រាស់ទៅប្រហែលប្រហែលឡោចាក់ក្រាស់1 3 4 8ស្ដើងឲ្យចាក់ម្ចាស់ទៀតក្រណែស្មានចិត្តមនុស្សក៏មិនត្រូវដែរយើងដែរនិយាយកុហកពីកង់ឲ្យចាក់ស្ដើងព្រមចាក់ទៀតកូនចៅរបស់លោកទីងចាំជិះមានថ្មីដៃពូកែមែនអឺលោកទីងអាសូមលោកផ្ដល់ឱកាសទុកឲ្យខ្ញុំឈ្នះប្រាក់របស់ខ្ញុំខ្លះបាត់ថ្ងៃក្រោយខ្ញុំនឹងមកលេងទីនេះទៀតលោកយល់យ៉ាងម៉េចហ្វុងសំទូសៀងយ៉ាតឹងជំនឹកជីសិរីឡោដល់ពេលនោះខ្ញុំនឹងបានស្គាល់ស្នាដៃរបស់អ្នកបាត់ថ្ងៃក្រោយបើសិនជាខ្ញុំចាញ់ខ្ញុំនឹងវាងជីងគុយត្រូវដកខ្លួនចេញពីសៀងហៃភ្លាមផ្ទុយទៅវិញលោកក៏អញ្ចឹងដែរម៉េចលោកច្បាយក្រំជួយធ្វើជាសាក់សីណាលោកទីងសូមលោកកុំបថុយអីឡោខ្ញុំលោកទីងបើចាញ់ក៏សុខចិត្តដកខ្លួនចេញពីសៀងហៃដែរយើងនិយាយមកណាគឺមិនដឹងទៅយើងតោះអេតាជីងឈប់សិនឯណាលពូអញនេះណាបន្តិចទៀតឯងកុំតដឹងឯងណែតាជីងតាជីងអ្នកទាំងអស់គ្នាសូមអញ្ជើញផ្ទះដៃអបអរសាទរ情场就更加得意，估唔到星仔咁本事，赢得咁精彩吓、你想唔想整啲嘢？
悔。阿星，你这门你这比赛的宝贝，怎么就阿家？阿星，你这会落这哎？用个这带这带。lúc chế à hướng cả hấp năng ấy bà mình chưa tiếng chơi tam khiếm cho bà hai nhà mưa phía mà thì chia nén chậm chia thì chia khai mến còn những gì mà nó có làm mà này à xin ai mà này ở sầm tôn nên cái mà này mở ai chui đã các bạn phải cô anh mà này mà nãy thế ấy đã chậm cả đã đầm trung anh mà này phiền là ổ lươn làng máu mang mày đi ก่อนไปอยู่เซียนทำกระเซิร์ฟซ้อก็บ่ายใบกู้ลงมาให้ใครนั่นแหละจำมาเพลินนะลงยังไม่ได้ชื่อนะชื่อนะอย่าไม่ได้ชื่อนะชื่อนะไอ้อย่าไม่ชื่อนะชื่อนะโอ้ยกูแต่มาไม่ใช่แล้วเจี๊ยบชุนเทียนแน่ชุนเทียนแน่ต่างเนียมยืนจีบเราเตลคอมโรลุยยืนนับเราต้นหน่อยไอจังบางหางไออ๋อแน่ลูกตาชิบเจ้าตาฟูกัวบางหางเมียวิ่งไอบางหางเมียมการเดินจังลุ่นเปล่าวิ่งลุ่นเป่าโรเซียไม่เงรัวเต้แม่นายนึกอะไรระบายยืมเบียร์มาดูมันเนี่ยสลับโปรตีนลุ่นเป่านะเกย์ช่วยมันโดนอะไรลูกอ้าจ้าแม่ชิมมอนได้โดยจิมไลท์อ้าจิมไลท์ได้ชิมมอนได้หล่อถ้ามีเนี่ยเลี้ยงก้นมันเนี่ยชิมมอนมันนันทรงเฮ้ยเนี่ยเลี้ยงฮีมันเนี่ยชิมมอนมันลังเฮ้ยมีเนี่ยจิมเรียงมันเนี่ยที่ชิมมอนไม่ตังลงยังยืนชิมมอนไม่ตังฟูชิมมอนได้จำจะอ้าจ้าแม่สำหรับเจ็ดลุ่นเป่าไอ้นั่นบ้านแม่นายคอมโรเซียแม่แต่นะบ้านไม่ได้ล้อเนี่ยต่างออกเนี้ยทั้งไงเนี่ยอาซิงกิบานจุยยิงอ่อยเมียนจุกจีขยมเมียนกิติโยนึงประกาศปราบเนี่ยต่างออกเนี้ยอ่อยบานดังเนื้อเรื่องสำคัญมุ้ยกู้เจอเรื่องสำคัญขนมจีวัดแต่มาดองเรื่องไอ้เต้าขยมหนึ่งสู่สิ้นสำไรจัดจบปีอาจ้าแน่อาซิงไอ้กุมเธอไอ้เพย์กลางปีไงอาซิงกุมเธอไอ้เพย์กลางปีอาซิงลูกครูแปดปีบินเนี่ยเธอหายนู้ดมือกี้มันบานเชียสะสบายตอนเด็กซ้อแม่นายหัดไอ้บานเชียนจังโอ้ขยมเบียนสกอลลูกครูแปดอัลมองมันเนี่ยได้จึงก่อนมาเชียบาลจะบาดเชียนเบียนสังคมเชียมันขานเดออัดไปยาวเจ๊เตามือเดาเพลาเจ็ดวิ่งฮะในเจ๊ถามไอ้อัดถามไอ้เจ๊ขยมทายจึงงึบใบดงตอนเลยยกใบดงมาเชียบาลเธอบานเชียโอ้บ่จังจะบาดเจ็ดเตากาทั้งนำเปิดใบดงเฮ้ยนำเปิดใบดงตีนี่มันควาดได้จังโยมดำเลียจมวยใบกบานได้เอาได้เกี่ยบานเจียพวกขยมเบียนสังคมแต่เลยเกี่ยมันเนี่ยแต่บันนอตีจุยมือเกี่ยบานสรุปบวชพองนะขยมขมิ้นสังคมแต่นาบเสียงทีเนี่ยชงเทียนตามเปิดอาสิงคือเบียนจุ่งงูสนายหานะเกี่ยสลายเนี่ยนะขยมไอ้ปราบเนียงบานแต่เนียงก็ปราบนายซอปราบละยิ่งจะได้มาละเกี่ยสลายเนี่ยเนียงอยู่เสียนึงฮะจังตะตามไปดองลูกติ้งแบนเด้ตามกาปิดเกเคยเนียงอยู่เสียนเลิกตีมวยเนยไอหมอดสตึงให้เสียเปะซอจีกองซอดอกเลิกตีปีเสียบตะเคยเนยตีนี้ให้เสียบตะนันเนียงเธออัดกอลเกย์ตะมองรือมวยก็รือมวยไอนี่บ้านสกัดไอท่าบ้านสันจีขยมหายเนี่ยเนียงอยู่เสียนมากับดอกเกย์ไปหายจีจีหายแมนเด้อะฮะก็จริงจังแมนนึงไอ้บ้านจังไปเชียร์บอกเกนนั่นเลยแต่ได้นั่นแต่บ้านจังบ้านจังจะกาภาษานะใส่นิดนึงบีบอกให้ยกตาให้เนี่ยเนียงสั้นอมใส่เนี่ยเนียงอยู่เสียนเกมันเลยเปียตีขยมมาเราอยู่มองตาอมใส่อ๋อเนี่ยเนียงตีปีในขนมประตูเองเนาะอมใส่ยังกลายเป็นเลิกมดด็อกเตอร์อาละมังมาเชียร์บ้านเนียงรู้ยังไม่ได้เต้อ๋อ
អូគេថានាងកាលពីតូចនោះរលាកខួរក្បាលហើយឥឡូវនេះនាងប្រៀបដូចជាអាយុ5ឆ្នាំអញ្ចឹងគឺមិនអាចព្យាបាលជាទេណានាងអឺខ្ញុំទៅមើលនាងសិនទៅចុះយីម៉ងឈិនលីងជេជេមិនលីសិតាខើកមែកំងាមឡាពេលយងតាលេគីណាខើយ៉ាហូអាណែថ្ងៃនេះតាកំបាំងហាងថ្មីហើយមិនបានជាឯងនៅស្ងៀមចេញស្ដីអញ្ចឹងមើលចាប់ហើយចាប់ហើយគេរៀបការជាមួយអ្នកផ្សេងទៀតទៅហើយខ្ញុំណែប្រុសមិនខ្វះប្រពន្ធទេណាចាប់ហើយក្នុងជីវិតកុំនិយាយអញ្ចឹងចាប់ហើយខ្ញុំកុំប្រេះផ្ដាសចាប់ហើយអអឈុងធានបងឯងមើលនៅណានេះអឺមើលថ្ងៃពីរលយោឈិនធីអ្នកនាងប្រើត្រង់មើលចិត្តរៀបការជាមួយគេមែនទេអាទេលោកទីងនិយាយលេងតាពិតមែនទេមែនណាមែនណានិយាយលេងហ្នឹងនិយាយលេងមែនណាលេងទេលោកយល់គាត់មិនតែងផុតឡើយហើយ挑翻得冇可佢先，គេមិនយូសៀនទេណាគេជាប្អូនស្រីរបស់យូសៀនមានញ្ញិនរបស់គេដូចក្មេងអាយុ5ឆ្នាំអញ្ចឹងណាដឹងទេឡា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 គេដូចជាកូនក្មេងអញ្ចឹងពីម៉ោងអេណាHow long ago? Did I ever tell you?
យយយមិនគេក៏ដាក់ដល់ត្រមត្រមតិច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 អីយ៉ាអាមួយនេះមើលទៅមិនដំណងឆ្ងាញ់មិនត្រូវការទេអានេះវិញអេជុងធានយ៉ាងម៉េចមើលមើលមើលអាសិង្ហនៅយូសៀនណាគេរីករាយនឹងគ្នាណាមិនមែនយូសៀនទេណាគឺយូម៉ងគ្រាន់តែប៉ុណ្្នឹងចាំបានអត់គេបានសប្បាយជាមួយគ្នាបើសិនជាមានឈ្មោះម៉ងនឹងកតីដោយគេរីករាយណាថាម៉េចបានសក្តីថាសង់ទីម៉ងណាអូអញ្ចឹងដាក់ឈ្មោះថាម៉ងមួយហ្មងទៅសំដែរទេហាម៉ងមួយឈ្មោះអីគឺឆាន់ម៉ងអឺមិនខូចតើគាត់នឹងនិយាយលេងតែយយហោតាគីដែរអូអីអុយឈ្មោះនឹងប្រុសហើយប៉ណ្ណឹងបានអេជប់សិនបងមើលកំមដល់ហូបកំមដល់ហូបកំមដល់ខែលននាងអើយសុំថើបមួយបើឲ្យខ្ញុំថើបអ្វីអ្វីខ្ញុំសុកចិត្តទាំងអស់ពិតមែនអើយសុកចិត្តទាំងអស់សុកចិត្តទាំងអស់អើយសុកចិត្តទាំងអស់ណ៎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 មកខាងណាមកខាងណាអុយហើយមកម្នាក់អាវរបស់នាងស្អាតមែនមែនទេពិតមែនណាមិនទៅនាងមកដល់ទីនេះមុនអាចឆ្ងល់ដែរអាសិង្ហមកញ៉ាំតែជាមួយគ្នាអស់បាត់លោកទីង俾只猫仔咬亲，你今日去边度咧？游山玩水嚟咯，我今日玩得好开心。不过你要小心，川岛芳子同埋黄金贵呢两个人心狠手辣，乜都做得出。十日后嗰场决战，我靠晒你。丁生请放心，我知。住先，我有份礼物送俾你，法国新岛。換個塊膠布佢啦，要啊要啊，嚟嚟嚟，先生我出去先啊。星仔呢個人身手不凡，賭術出眾，可惜就係成日癲癲得得。睇嚟我都要幫佢揾翻個女朋友先得。你話佢會中意咩類型嘅女仔？我點會知道啫？好啦，唔好藏喺度，嚟出嚟讲，出嚟咧，出。姚仙小姐，我明嘅，因为丁生喺度，所以你唔好意思同我讲咁多嘢，应该嘅。但系你听日得唔得闲啊？我哋再出去玩过啊。你讲咩？我唔明喎。而家冇人喺度，你唔好咁对我啦。我哋今日咪玩得好开心。请你唔好太过。Anh bảo với thằng ông ấy suốt nhiều chuyện, nên chắc mày chỉ biết hết phong ấy chứ mình khàn tí ai khơi đi.
គេនិយាយដូចជាមនុស្សពីរនាក់អើពីរនាក់មែនអូមែនទេគឺតែម្នាក់គត់ណាតើឯងសប្បាយចិត្តណាប្រហែលបានឈុនធានមួយទៅហើយមែនទេអេមែនចឹងទេចេះតែថាហ្មងហើយនេះឈុនធានគឺជាយាយរបស់ខ្ញុំហើយតើត្រូវជាស្អីមើលលោកតាឯងនៅថាមើលអើជាយាយរបស់ឯងមែនជាម្ដាយឯងទេជាប្រពន្ធតាឯងមែនទេមែនទេមែនទេហេរូបថតរៀបការលោកតាឯងនិងលោកយាយនៅផ្ទះរបស់ខ្ញុំកាលពីឆ្នាំ1991នោះខ្ញុំប្រាប់ឲ្យដឹងណាជឿខ្ញុំក៏ដោយមិនជឿក៏ដោយខ្ញុំមិនរវល់អីទេហើយយ៉ាងម៉េចដឹងដូចចង់ក្អួតអាមិនត្រូវតែក្អួតយ៉ាងលឺហើយលឺហើយលោកទីនលោកទីនលោកទីងាលោកទីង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 តាណាយលឺហើយលឺហើយលោកទីងណែលោកទីងអត់នៅទេឯងទទួលជំនួសសិនណាអាឡូអាសេងអញគឺបងទី5អាឡូបងទី5ខ្ញុំទូរស័ព្ទទៅរកបងឯងច្រើនដងហើយមិនក៏បងឯងមិនទទួលសោះអញ្ចឹងអញទូរស័ព្ទទៅរកឯងច្រើនដងដែរឥឡូវនេះខ្ញុំនៅក្រុងសៀងហៃក្នុងឆ្នាំ1937ណាបងថាម៉េចខ្ញុំនៅក្រុងសៀងហៃក្នុងឆ្នាំ1937បងស្ដាប់បានទេឆ្នាំ1937ណាយ៉ាងម៉េចបានទៀតអញ្ចឹងគឺមកពីខ្ញុំប្រយុទ្ធជាមួយនឹងតាជីងមកពីវិជាពិសេសរបស់វាខ្លាំងខ្លាពេកវាតែងមានសភាពបែបនេះហើយបងឲ្យខ្ញុំចង់ត្រឡប់ទៅសភាពដើមរបស់យើងវិញឯងធ្វើម៉េចមកបានបងឯងជួយរកមនុស្សមកកំដែលមានវិជាចម្លែកអស្ចារ្យដើម្បីជាវិធីមួយជួយឲ្យខ្ញុំបានវិលត្រឡប់ទៅកៅមួយវិញណាបានចាំយើងរកណាលោកអាគ្រឿងសម្ភារៈសម្រាប់ប្រឆាំងនឹងវិឆេទកម្មគិតិបនឹងផលិតថ្មីថ្មីនេះមានច្រើនយ៉ាងណាស់លោកមើលណាមានតាំងពីខោអាវក្រោះស្រោមមុខសម្រាប់ការពារក្របឯគ្រឿងអាវុធសម្រាប់ទប់ទល់នឹងវាមានគ្រប់បែបយ៉ាងទាំងអស់តាំងពីកំភ្លើងខ្លីនិងគ្រឿងផ្ទុះហើយកំភ្លើងខ្លីនេះគឺផលិតបានថ្មីថ្មីអាសិង្ហចាំតិចណាចាំអញរកគេទៅជួយឯងស្ដាប់ឯងចុះចុះណាក៏រំខានខ្លាំងណាស់យើងគឺអតិការវាំងយើងនៅក្រុងសៀងហៃក្នុងឆ្នាំ1937ឈ្មោះទូសិង្ហយើងគឺជាជើងកន្ត្រៃហោះឯងចង់ក្នុងឆ្នាំ37ក៏ដោយឆ្នាំ97ក៏ដោយក៏មករំខានយើងឆាប់ឲ្យទូសាប់តបងទី5ភ្លាមណាបើមិនចឹងយើងស្រែកបែកអាកាសណាចង់ស្រែកបែកអីក៏បែកទៅបានហើយកុំនិយាយជាមួយគេច្រើនពេកឈប់ទាំងរាយវិយោទូសាប់នេះមិនមែនងាយតបភ្ជាប់ទេណាគេពិតជានៅសៀងហៃក្នុងឆ្នាំ37មែនណាយើងនៅហុងកុងឆ្នាំ91ទូសាប់ទៅសៀងហៃឆ្នាំ37លោកមិននឹងតែគេនឹងជាមនុស្សលប់សតិទេនេះគឺជារូបអាស៊ីងតាម៉េចក៏គេធ្លាប់ជួបនឹងអាស៊ីងបើធ្វើយ៉ាងនេះអាទីងប្រកាសជាស្លាប់ហើយមែនទេលោកពិតមែនហើយបើសិនជាកូនស្រីរបស់ខ្ញុំរៀបការជាមួយនឹងវាទុកចិត្តថាខ្ញុំជាឪពុកក្មេករបស់វាហើយនឹងខ្ញុំអាចឆ្លៀតឱកាសក្បត់នឹងវាធ្វើតាមលោកស្រីបានមហាជប៉ុនរបស់យើងពេញចិត្តនឹងលោកណាស់ថ្ងៃក្រោយរាជអាណាចក្រជប៉ុននឹងតែងតាំងលោកជាច្បាយក្រុងអរគុណអ្នកស្រីហើយអេលោកកុំអាចនិយាយច្រើនពេកឥឡូវនេះត្រូវតែសម្លាប់អាទីងជាមុនចំណែកអាចៅស៊ីងទុកសម្លាប់ឲ្យលើក្រោយ讲嘅嘢你听到晒？你行开，我唔想同汉奸讲嘢。我系汉奸，咁你爸爸系咩啊？我爸爸唔系汉奸。啱，你爸爸唔系汉奸，系汉奸啲狗。
我。雨欣，哎，怎么了？狗子的鹰，狗爱吃狗子的肉。哎，老妮，你死了吧，大海。บ้านไหนน่าเรียบการจะเมื่อติ้งเกิดยังไม่ตื่นปิงโก้อ่ะคือคือคือ我女嚟有啲弱智嘅哦弱智唔紧要最紧要似如先乖饮啦记住啊你而家唔系如梦系如先啊丁力是你的未婚夫如果你不照我说话做呢忍住我打死你喝了他市长先生啊阿力余仙小姐她怎么样没什么的冷亲下而已余仙你觉得怎么样余仙你没事吗余仙小姐，余仙，余仙，阿星虽然系我哋嘅好朋友，但你都唔可以咁做啊！我谂佢系好唔舒服先会咁嘅啫，唔好咁啊！丁生，唔好，丁生，阿力，丁生，阿力啊！虽然我系玉树临风，但你都唔应该喺丁生面前咁样样嘅，你明嘛？诶，我希望你唔好咁过分。求求下你，你唔好咁啦！你对我忽冷忽热，我唔知点算好嘅。你究竟想点？你话我听。六丁丁啊，系几头啊？佢把我嗌嚟做记录，你当为面加俾撇散咁呢？阿星啊，六丁装住人嗌。แต่ให้ไอ้มันจะกดอดเมาจังอ่ะกูจะงอไงป่าให้จะมาไปกดขังถ้าไอ้ลุยสองสารบอกกดติดดังให้ไอ้มันจะกดถวนจังขยมอดลุยบอกกดติดแต่ดังไปสกัดไอ้สกบายเยอะกูโดนรถเจงปิตีนี่ซะไอ้จบสันกมาลการได้ลูกเชียงเจงปิตีกันไรนี่เต้าเขียดตะกอหลบสำหรับยืนเจงเต้าแกรงเขียดตะกอไปหลบสำหรับติดติดดังไงอ่ะจังยังมีนังกุยจำตีกันไรเนี่ยบ้านยูนได้อ่ะกุยต่อติดตายยังเตยจำดอกปีนาเตยโดยจิกเมียนมนุกเตยอดเมียนมนุกเตยอดเมียนมนุแมนอดแมนแต่ยังเตยจะประหยัดประหยัดเจ็ดจะประหยัดเตยยังประหยัดเวียนรอเชียงมันประหยัดนะไอ้ยายเตยวางจิงกุยนั่นนั่นก้มหาวยืนยืนเต้ากรอบจานนะยืนสลับไปนั่นคือวางจิงกุยมีเรื่องยืนที่ไรฮะนกคือจะลงมาจานนะลงมาจานแมนไว้มันแมนอัดดึงไว้หาวไอ้มาจูบดีคือลงวางจิงกุยไอ้มาจูบกาเป็นคือลงมาจากกระบอกน้ำปูยืนกูจะสำลับเจ้ามันใบไอ้สำลับเต้จำไอ้สำลับไอ้มาจังไอ้บ้านไอ้สำลับไอ้เพราะไอ้ขมิ้นไปยาวไอ้สำลับไอ้ที่ดีไอ้เจ้านะคือจิกเหตุการณ์บ้านในเนียงเต้าชมดจิ้วลิวหลัง
阿星救阿鹏，救阿鹏，阿星救阿鹏，哎呦，救阿鹏，阿星救阿鹏。咪够门差的追鸡腿。鸡只大，像咪布像，鸡只布像咪呢？鸡能大精，他俩可能跟搭呆了吧？扔开。叫什么来救阿鹏？你爱叫什么咪？叫什么咪耶？ไอ้กูตัดดังถ่ายยังจำเฟิร์มไม่ให้อ๋อลูกตาลูกปูดำไปช่วยอยู่ชีวิตบ้านเนี่ยตั้งปีขยมสกัดโยรบอมเมียนนำไล่ปะกุลออยใส่นี่ให้อ่ะแล้วสมชื่อขยมปะกุลออยเธอไม่จำไอ้ยังยังเหมือนแม่นสลายไอ้นุ้ยกาปินก็ยังจ้องไอ้สำลับลูกติงตาไอ้พร้อมหรือไม่พร้อมสำลับลูกติงไงอัดมาเนี่ยประลูกติงเมียนกุนเลือกขยมสมามนะไอ้มันเปล่าไหมบางจริงกุยจัดการเพิ่มมาเนี่ยเอ้ยกำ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 สมบ่ากำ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 มาไม่ไอ้นึกสมานหาลูกปูระบายยิงชิบมันลูกผมซ่าจ้องไอ้สำนับเจ้าก็มาไงจ้องสำนับสำนับเต้เออไอ้มันนึกสมานหาไอ้ดิเย่เปียนึงซ้อไอ้จังไรวิโยไอ้มันตอนเคยกระดามมาช่วยมันสระตะเพนไอ้ตีน้องเกปีเนี่ยน้องมะแกใจเลือดเอาเลือดนะเดี๋ยวยูเซียนชนเทียนชนชนเทียนอาซิงเกจิปออมใส่ดอกบายยูเซียนชิบอยูมองใส่ดอกไอสไลน์มาแนะนั่งหายนะทำไมเกคือจิบอมออมพลุหนึ่งขี้ลูกติ้งบ้านสไลน์ยูเซียนรวยแต่หายไอเลิศบายจิมาสไลน์ใส่ละงงนิดเดียวซิงซิงหลบสเตทแมนเอ้ยยูเซียนไหนนะยูเซียนเตรียมวางจิงเกยสำลับมาแต่หายแต่เฮ้ยคืออันที่เนี่ยสำหรับไอ้เลวจ้องทำอันเนี่ยอาสวาปรีเล่เล่เก็บเพียงเฮียนขับเก็บไปใส่ที่เดียวกลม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 อาจังไรโยเจ้าหนัดใส่ใส่แต่วิอัดเจ้าหนัดอันจอละสองไว้อาเล็กชั่มันนัดงอคเนี่ยโยชั่มกระทุ้ยไอ้อลไอ้เลวช้ำตอนเล่นกี่ตุ้มปีละเอาชั่มทุ้ยกับบ้านเลยเอาใส่ไปเนี่ยเจ้าตะขนมไอ้เจ้าตะฟุกขยมขยมใช่ไหมนั่งนั่งซันไอ้เอ้ยนั่งนั่งซันกอมกอมกอมยืนสไลด์จมน้องไอ้ให้ไปจ้ะสมเชิงยืนในสไลด์มันนอนติดอ่ะเวอออดบานกายดิตอนไหนดิไม่ก็มือหรอเต้นสไลด์จมน้องมาเนียงตาวะเอาเข้มถ้วยยังไม่กล้าไอ้เจ้าติดยกกระบาดติงเอายังยกกระบาดลูกติงมันบ้านจะได้ครับตัวไปบังคอมอยู่นะก็ยังไม่ทวนจังการนะแม่ไอ้เจ้าติดตั้งจับในครัวไอ้เพื่ออย่างนั้นเจ้าติดคังนั่งติงให้สำหรับเหยียบ้านนะทวนยังไม่เจอไอ้จำยัยตามยังนะยังเจ้าติดสำหรับติงจำสิยังเจ้าติดสำหรับติงจำสิในจุดพมกเก็ตจำเจตันยัยเด้อสำเร็จยังบอกกินยีมอหะด้วยชื่อมนุษย์สหาวนะขยมไอ้กัดสมานบานถาเนียงตาวนั่นคือชื่อมนุษย์หลบสติขยมก็ได้เจงมอหนมองเต้าก่อนไล่เบียกู้ชื่อจุ่มรุมมรณะไม่ก็ไอ้ได้เจงมอบานเงยเงยมาเลยลูกชิ้นสามาจากขยมเมียนไปเชียปิเซขมิ้นนะไอ้มือขยมเคยเนี่ยลูกเต้งสมเจงกุยนี่ฉันมาเชื่อลำบากอยู่บ้านเลี้ยงตาเลยแต่การประกวดไงสายยืนเต้าแต่ชนะไปขาด
ើកភ្លេងខ្លាំងម្ល៉េះអសំតោសំតោលោកទេងលោកចាំបាច់ព្រួយធ្វើអីយ៉ាងយូរណាស់8ឆ្នាំទៀតនាងតៅត្រូវចុះហត្ថលេខាចុះចាញ់លោកជាមិនខានទេទូរ៉េនរឹងណាស់លោកចង់ពិសាទូរ៉េនទេអាសិងឯងដូចជាមានរឿងអីចង់និយាយប្រាប់ខ្ញុំអ្នកប្រុសទឹកដោះគោអ្នកប្រុសនៅក្នុងបន្ទប់ណាលោកទេងលោកចង់លេងអុកជាមួយខ្ញុំដែរទេឯងត្រូវតែនិយាយការពិតប្រាប់ខ្ញុំណានិយាយរឿងអីឯងស្រាញ់យូសៀនមែនទេមិនក៏លោកសួរខ្ញុំអញ្ចឹងតាមការពិតចិត្តខ្ញុំនេះមិត្តភក្តិវាសំខាន់ជាងស្រីស្រីព្រោះរឿងរបស់ឯងវាមានតាក់ទងក្នុងការសុខសាន្តរបស់មនុស្សទូទៅម្យ៉ាងវិញទៀតឯងមានតួនាទីត្រូវឈ្នះនាងតៅឲ្យបានបើសិនជាឯងស្រឡាញ់យូសៀនខ្ញុំសុខចិត្តដកចិត្តវិញទៅឈុតសេងឈុត等你可以專心為國家打擊日本人，星仔，哎，又咪得閒啊，阿星，佢又對住咁黑老嗱，佢又你嘢咪攰啲，老丁，佢又衰嗱，佢又心拍門老咗。ខ្ញុំដូចជាផឹកជ្រុលបន្តិចទៅហើយមិនអីទេនៅទីកន្លែងនេះឯងចង់ផឹកអីក៏បានដែរតែបើសិនជាចេញទៅក្រៅវិញឯងផឹកផ្ដេសផ្ដាស់មិនបានទេព្រោះនាងតៅមានពឹសពុលណាស់ព្រោះគេចូលចិត្តប្រើថ្នាំពឹសអ្នកក្លាហានយានហ្វាយក៏ត្រូវស្លាប់នឹងថ្នាំពឹសបែបនេះដែរថ្នាំពឹសនោះចាប់ដំបងឡើងធ្វើទុកគឺធ្វើឲ្យយើងមានការភ្លើតភ្លើនបន្ទាប់មកគឺមានការរំភើបខ្លាំងបន្ទាប់មកទៀតក្នុងខ្លួនរបស់យើងមានចេញផ្សែងហើយលើកដៃលើកជើងមិនស្ដាប់បញ្ជាខួរក្បាលបន្ទាប់មកញាក់អស់សរសៃដៃសរសៃជើងរួចទៅស្លាប់តែម្ដងអាសិងអាសិងឯងអត់អីទេអត់អីទេអត់អីទេខ្ញុំអត់អីទេឯងពិតជាមិនអីមែនអត់អីទេតែមុខឯងស្លាំងណាស់អត់អីទេកំភៃខ្ញុំដេកបន្តិចបាទណាអាសឹងមិនអីទេមុខឯងឡើងស្លាំងខ្លាំងណាស់ខ្ញុំទៅហៅលោកគ្រូពេទ្យណាអាសិងក្រវ៉ាត់កនេះដូចជាស្អាតជាងក្រវ៉ាត់កខ្ញុំមុនស្អាតមែនចូលមកនៅលឹបលោធ្វើអីទៀតអាសិងមិនបានជាឯងមិនសម្លាប់គេឯងទុកគេទៅអីអាសិងតាមពិតឯងចូលដៃជាមួយនាងតៅមែនទេ
បាទមែនហើយព្រោះខ្ញុំគ្មានផ្លូវជ្រើសរើសគេចាប់យកយូម៉ុងហើយលោកមេទី3ទៅបាត់ហើយយូម៉ុងយូម៉ុងជាប្អូនរបស់យូសៀនកន្លងមកខ្ញុំតែងតែច្រឡំថាជាយូសៀននោះអីថ្ងៃដែលលោកទៅសួរសុខទុក្ខយូសៀនគឺជាយូម៉ុងទេហើយលោកម្ចាស់បានចូលដៃចូលជើងជាមួយវាឥឡូវវាសម្លាប់គាត់បាត់ទៅហើយហើយនាងយូសៀនក៏វាសម្លាប់បាត់ដែរហេតុអីឯងចង់សម្លាប់យើងគឺមេតាវវាបង្ខំឲ្យខ្ញុំសម្លាប់បាទបើមិនសម្លាប់លោកវានឹងសម្លាប់យូម៉ុងប៉ិនមែនហើយអាយុរបស់នេះតិចចុះអាស៊ីឯងគឺជាមនុស្សឆ្លាតណាស់ឯងចេះពិចារណាខ្លួនឯងហើយបើសិនជាអាចសម្លាប់ខ្ញុំហើយជួយសង្គ្រោះដល់អ្នកទាំងពីរនោះបានឯងសម្លាប់ខ្ញុំចុះខ្ញុំគ្រាន់តែសុំផ្ដាំថានៅពេលដែលខ្ញុំស្លាប់ទៅឯងកុំភ្លេចសម្លាប់បានជាងគុយដើម្បីសងសឹកជូនលោកបងឈៀងនិងអ្នកនាងយូសៀនផងយកទៅយកយកគិតកោផ្លាក់មាសចាត់ការរំងទៅយ៉ាសុំអត់ទោសណាលោកទីងខ្ញុំត្រូវទៅជួយកូនប្រុសរបស់ខ្ញុំហើយអេឈប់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 យើងមិនបាច់ចាំសម្លាប់លោកទីងទេយើងគ្រាន់តែយករបស់ក្នុងខ្លួនគាត់ទៅហើយឲ្យអ្នកកសែតគេចុះផ្សាយថាគាត់ស្លាប់បាត់ទៅហើយទៅយើងអាចកុហកមេតាអូនោះបានណាឯងចង់បានអីពីខ្ញុំជិបរៀបប្រសាសអ្នកស្រីតាវអាទីងសល់តែថ្មិញពីរក្រាស់ហ្នឹងទេសល់តែថ្មិញហ្នឹងឯងបាទប៉ិតមែនហើយខ្ញុំបោកវាឲ្យចូលក្នុងឡានហើយខ្ញុំបោកក្របបែកឌុងឆែកខ្ទេចអ្នកកសែតចុះផ្សាយគ្រប់កន្លែងឥឡូវមិននិយាយច្រើននេះដោះលែងណែយូម៉ុងហើយនឹងឈុនធានរបស់ខ្ញុំមកវិញមកកុំជឿវាឯងសោះគឺវាបោកប្រាស់ទេ星星啊你怎么星星星星阿宝春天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 吧星星他都叫你了他都叫你个名了星星春天阿宝啊星星星星啊喂那害得班级爱没人问了就忙上将เอาខ្ញុំរវល់ធ្វើអីបើនាងក្រាន់តែជាកូនក្មេងអាយុ5ឆ្នាំតែប៉ុណ្ណោះនេះគឺមកពីលោកតាឯងកុហកខ្ញុំលោកតាឯងស្មានតែខ្ញុំនឹងជាព្រាននារីនាងអាចចាត់ទុកខ្ញុំជាបងប្រុសឬក៏ជាឪពុករបស់នាងតែប៉ុណ្ណោះនាងដូចជាក្មេងអាយុ5ឆ្នាំនាងមានចេះគិតស្នេហាឯណាអោះបើកៅពីស្នេហាជាប្អូនស្រីឬជាកូនស្រីឯងជួយមកនេះមិនកែនិយាយយ៉ាងអាចជួយបានទេថៃក៏បានស៊ីងស៊ីងSing sing. យើងធូរមិនទៅ Sing sing. ឆ្វាយណាយីម៉ុងយីម៉ុង Sing sing. យីម៉ុង Sing sing. មិនសាកលោកប៉ាអញ្ចឹងពិសាបាយមហូបមានច្រើនគ្រប់គ្រាន់អញមិនទុកឯងជាកូនរបស់អញទេហេតុអីបានជាលោកប៉ាខឹងនឹងខ្ញុំអញ្ចឹងបិទមាត់ទៅមកពីលពូឯងជាមនុស្សក្បត់ខ្ញុំប្រាប់លពូឯងឲ្យដឹងបើថាដឹងខ្លួនហើយឆាប់លែងពួកខ្ញុំទៅវាល្អជាជាងឲ្យដោះលែងយ៉ាងម៉េចទីនេះជាកន្លែងឃុំឃាំងលេខ76នៅខាងក្រៅមានគេយាមច្រើនហើយមិនបានជាលពូឯងមកដល់ទីនេះដែរអើ
ពេលដែលអញកំពុងទូសាប់ទៅរកឯងមួយប្រព្រឹត្តភ្នែកតែប៉ុណ្ណោះស្រាប់តែមកដល់ទីកន្លែងនេះត្មងបន្ទាប់មកស្រាប់តែឃើញពួកឆាន់តាវវាចាប់យកតាវជីងមកទៀតហើយយើងបានទូសាប់ទៅហុងកុងឲ្យគេជួយទៀតផងប៉ុន្មានមែនណាទូសាប់ទៅណាកន្លែងអូតូនិយមចង្រៃវាយោមិនក៏ទូសាប់ទៅកន្លែងនឹងទៅវិញមិនក៏មិនទូសាប់ទៅកន្លែងបងទី5ស្មានទូសាប់នឹងអាចប្រើបានងាយៗអាចប្រើបានគ្រប់កន្លែងទាំងអស់ហើយឥឡូវយើងគិតយ៉ាងម៉េចទូសាប់ម្ដងទៀតទៅណាចង្រៃវាយោបើឯងមិនព្រមទូសាប់ម្ដងទៀតទេអញគ្រាវទេកុំអើគ្រាវខ្ញុំអីចាំខ្ញុំទៅទូសាប់ម្ដងទៀតព្រះជាម្ចាស់ព្រះជាម្ចាស់ជួយខ្ញុំផងព្រះជាម្ចាស់ជួយខ្ញុំផងព្រះជាម្ចាស់ជួយខ្ញុំផងលោកលេខទូសាប់របស់លោកអាឡូឯងគេណាខ្ញុំគឺអតាន់ពួកឯងនៅណាឥឡូវនេះខ្ញុំវិលត្រឡប់ទៅសម័យកាល1937នៅសៀងហៃពួកអ្នកតៅបានចាប់ខ្ញុំដាក់គុកលេខ76ឆាប់មកជួយខ្ញុំផងទៅឲ្យលឿនឡើងទៅបានវាសម្លាប់ខ្ញុំឥឡូវហ្នឹងហើយមិនអីទេឆាប់ទៅប្រាប់អាសិងទៅថាយើងរមមនុស្សមកក្រុមដែលចេះវិជ្ជាពិសេសបានហើយឲ្យឆាំតិចឡើងអាឡូក្រែងឯងចេះវិជាពិសេសឥឡូវមិនក៏អញ្ចឹងលោកតាឯងមិនឃើញវាចង់ជាប់ចង្កេះទេឲ្យយើងធ្វើម៉េចអោះនឹកឃើញយើងត្រូវប្រើវិជាសន្តំប៉ុន្តែវិជាសន្តំនេះបានចំពោះមនុស្សល្ងងទេមនុស្សចេះប្របាក់បន្តិចណាលោកតាមិនក៏អញ្ចឹងព្រោះមនុស្សល្ងងវាស្រួលបោកតែមនុស្សចេះប្របាក់បោកវិញណាអាយ៉ាម្ដងនេះគ្រោះថ្នាក់ធំហើយជុកសំបត្តិជុកជុកគុណសមបានភៀនយុបងភៀនជួយយកគុណសមបានភៀនយ៉ាងមិនចេះយកគុណសមបានភៀនយុបងភៀនអោលឿនឡើងបាក់ភៀនបាក់ភៀនបាក់អុកអាអីយ៉ាអាយចិត្តដៃវាយោញ៉ាអាយណែណែអីមើលណែកំឡាំងសិលមិនឈ្នះកំឡាំងបាយទេវើយខៀតកោផ្លាក់មាសចង់យកអស្ចារមែនពិតមែនហើយទោះតែខៀតកោផ្លាក់មាសជាមនុស្សខ្ទើយមិនបានទេពួកគេមកហើយណែលោកតាឆាប់តាពីគេទាំងពីរចេញណាទោះខ្ញុំនៅទប់ទល់អត់អ្នកទាំងពីរមកលឿនឡើងយំមកឲ្យឆាប់ឡើងយំមកទីងyou
ើងទាត់ខ្លួនឯងភ្លាមយកដៃវាយខ្លួនឯងភ្លាមយកដៃវាយខ្លួនឯងភ្លាមវាយពិជាពិសេសរបស់ឯងមិនអាចបញ្ជាយើងបានទេអាឡូអាទូសាប់វ៉ាយ៉ាពិសេសចាប់ហើយចាប់ហើយអូលឿនឡើងចាប់ឆាប់ឆ្លើយភ្លាមមកឆាប់ឲ្យលោកអ៊ូឆ្លើយនឹងយើងភ្លាមមកចឹងក្រៃវាយោស្មានទូសັບមករកយើងយ៉ាងម៉េចក្រៃឯងបាននិយាយប្រាប់គេថាយើងចេញបញ្ជាឲ្យចាប់ខ្លួនវាព្រោះវាបានលួចអាវុធដែលទើបនឹងផលិតថ្មីរបស់យើងព្រមទាំងនាំមនុស្សមកក្រុមដែលមានវិជ្ជាពិសេសទៅជាមួយផងវាកំពុងតែច្បាច់កខ្ញុំចិត្តស្លាប់ហើយឆាប់ជួយខ្ញុំផងទៅធ្វើតាមបញ្ជារបស់យើងភ្លាមទៅលើកចង្អុលដៃរបស់ឯងចាក់ឡើងលើចំនួន45អង្សាច្បាស់ជាចំផ្នែកវាហើយយ៉ាងម៉េចចំផ្នែករបស់វាទេអត់ចំទេចំច្មោះរបស់វាទៅវិញទេល្អហើយអញ្ចឹងឆាប់ខ្វេះខ្យល់អុកស៊ីហ្សែនចេញពីខ្លួនវាភ្លាមខ្វេះអត់កើតទេវាដកដៃខ្ញុំចេញផុតពីច្មោះវាហើយមកពីឯងចាប់ផ្ដើមប្រយុទ្ធមកព្រមទូសាប់មកប្រាប់អញអានឹងវាអញ្ចឹងហើយឥឡូវឯងគិតយ៉ាងម៉េចវាចាប់ដៃខ្ញុំជាប់ទាំងពីរហើយឥឡូវធ្វើយ៉ាងម៉េចទៅចាំយើងប្រមូលមនុស្សមកជួយឯងមិនអីទេក្រុមទេអ្នកដែលមានពាក្យសាស្ត្រអស់ចូលមកក្នុងភ្លាមបាទបាទមានវិធីជួយដោះស្រាយបានទេមិនទៅគេចាប់ដៃជាប់ទាំងពីរហើយមានវិធីដោះស្រាយបានទេឆាប់ប្រាប់យើងភ្លាមលឿនហើយចាប់ផ្នែកវាចាប់មាត់វាអូឥឡូវកំពុងស្ថិតនៅក្នុងសភាពបែបហ្នឹងយើងធ្វើយ៉ាងម៉េចឈ្នះវាឆាប់ប្រាប់ភ្លាមមានវិធីមួយទៀតលួចផ្លែប៉មអាឡូវិធីក្បាច់លួចផ្លែប៉មលួចផ្លែប៉មយ៉ាងម៉េចលួចបានទេលួចបានហើយនៅស្ងៀមនៅស្ងៀមបន្តទៀតឯងត្រូវប្រើក្បាច់ជើងកន្ត្រៃហោះលោតឡើងលើចំនួន180អង្សារួចហើយប្រើជើងទៅពីដូចជាកន្ត្រៃគៀបកោវាភ្លាមណាអាយអោះគេស្រាយហើយមែនទេខ្ញុំស្រាយតើឯងស្រាយទៅវិញទេមិនក៏អញ្ចឹងបាទវាចាប់គ្រៀកខ្ញុំជាប់ហើយចាប់ដៃទៀតផងជួយផងជួយផងអាយអើយចាប់គ្រៀកហើយចាប់ដៃក្បាច់នេះសាហោណាយើងដោះស្រាយដល់វិធីណាយកកំភ្លើងបាញ់វាអាថាម៉េចយកកំភ្លើងបាញ់វាឲ្យលឿនឡើងយកកំភ្លើងបាញ់វាចាំអត់មានកំភ្លើងទេអត់មានកំភ្លើងអត់មានកំភ្លើងធ្វើយ៉ាងម៉េចទៅអត់មានកំភ្លើងអត់មានទេមានតែទូរស័ព្ទមានទូរស័ព្ទយកទូរស័ព្ទໄວក្បាលវាព្រាវខោទូរស័ព្ទអញអរលីងចាប់សងទូរស័ព្ទអញមក你翻嚟做咩啊？ឯងមិនក៏វាយអញទៅវាយនាងទៅវិញម្ដងនេះអញប្រើជើងកន្ត្រៃហោះសម្លាប់ឯងហើយយ៉ាម៉េចឯងព្រមចាញ់ឯងអីនៅចាញ់ហើយឆាប់សុំទោសភ្លាមណាសុំទោសមិនសុំទោសឯងទេសុំទោសនាងសុំទោសអ្នកនាងយ៉ាឯងអេក្បាច់ជើងកន្ត្រៃហោះសម្លាប់មនុស្សសាហាវមែនគេសុំទោសហើយនៅតែស្លាប់ទៀតយូមកយូមកអូនយ៉ាងម៉េចទៅហើយយូមកស៊ីងស៊ីងខ្ញុំខ្លាចណាស់ខ្លាចកុំខ្លាចលោកពូណៃណាលោកពូនៅខាងមកជិនជុំមកសារីយ៉ងសុយមូលែមិនចង់យងអូបាទយើងឆាប់រត់ភ្លាមអេកុំធ្វើចឹងរំទេរំទេ
យមានតែបាក់ចិត្តរស់ពីអ្នកខ្ញុំនេះគេមិនក៏អញ្ចឹងពីកន្លែងនេះក៏ស្នាណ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 ាអូយយ៉ាងម៉េចនេះអស់ចិត្តហើយនេះបើថាមិនទាន់អស់ចិត្តទេរត់សិនទៅចាំដល់ផ្ទះខ្ញុំគិតទៀតទៅលឿនឡើងមកមកមកអាចឆាប់លឿនទៅលោកទីងដល់ពេលទៅហើយមិនទាន់ឃើញអាស៊ីងមកទៀតចាប់ចេញទៅមើលខាងក្រៅព្រាមនឹងយ៉ាងម៉េចទៅហើយកំពូលអ្នកលបាយរបស់លោកគេមិនហ៊ានមកទេសុំ15នាទីទៀតចុះ15នាទីហ៎ល្អ15នាទីទៀតគឺលោកត្រូវតែចាញ់ដោយគ្មានលក្ខខណ្ឌទោះបីគេមកក៏ដោយតែសុំកំភ្លេចថាបើសិនជាលោកចាញ់លោកត្រូវចេញពីសៀងហៃនេះណាលោក行啊行啊，第二姑娘当唔当到子弹噶？实得噶，系好啲，会死咁解啫嘛。你阿爷啊，开枪！就够钟了，我知。ระบองที่พรำระบองมาตอนเปรย์วิลีละออนนะระปูไหนนะไม่เคยระปูលោកពូនៅខាងក្នុងហើយណោះឆាប់ទៅជួយគាត់ព្រាមអោះលោកបង7ហាត់មិនក៏របស់មកទីនេះបានយើងបានទៅរកពួកគេឲ្យមកជួយយើងចំនួន40នាក់សិតទៅជាអ្នកចេះវិជ្ជាពិសេសប្រហែលជា15នាទីប៉ុណ្ណោះគេអាចជូនយើងមកដល់ទីកន្លែងនេះហើយគេនឹងជូនយើងត្រឡប់ទៅវិញណាលោកបងអេសិងលោកពូនឹងលោកបងទៅមុនចុះខ្ញុំទៅមើលយូរម៉ោងសិនដើម្បីទៅជុំលោកទីងឯមើលលោកប៉ាផងខ្ញុំដឹងហើយតែឯមានរឿងអីហ៎ប្រហែលជា1ម៉ោងក្រោយមកបងចាំឲ្យពួក40នាក់នោះជួយខ្ញុំផងខ្ញុំមានភារកិច្ចបន្តិចខ្ញុំត្រូវទៅធ្វើហើយខ្ញុំត្រូវវិលត្រឡប់ទៅហុងកុងឯទៅបានទេទោះជាយ៉ាងណាក៏ដោយខ្ញុំត្រូវតែទៅខានមិនបានទេលោកបងកន្លះម៉ោងទៅហើយនៅតែមិនទាន់ឃើញមកទៀតលោកគិតយ៉ាងម៉េចឥឡូវល្អការប្រកួតលើកនេះគឺខ្ញុំទេជាអ្នកចាត់ការពួកឯងសើចអីណាសើចឯងគ្មានលទ្ធភាពនឹងចាត់ការបានសំតោលោកទាំងអាឡ័យជាប់ដៃមិនអីទេអញ្ជើញអង្គុយទៅ
ំទោសណាសូមអូអទីនទឹកដោះគោហើយសូមតែដាក់តកអន្តិចផងចាំមើលឯងអាចឈ្នះយើងបានទេអ្នកតើគេធ្វើយ៉ាងម៉េចអ្នកណាឲ្យឯងលេងជាមួយគេឆាប់ថយចេញព្រាមបើមិនមែនខ្ញុំគឺរហ័សទៅវិញគេគឺជាកំពូលអ្នកលបែងដល់លបៃហើយមានរហ័សសនាមថាទេវតាលបែងចំណែកឯងចេញទេវតាលបែងប្រទេសបារាំងគេជាអ្នកលេងចុះខ្ញុំធ្វើអីឯងត្រូវជូតស្បែកជើងឲ្យយើងវិជ្ជាពិសេសរបស់គេចំចោះចាមែនគេសាហាវជាងទៅជាងទៅទៀតពិតមែនហើយឯងស្គមឈ្នះគេទេខ្ញុំនឹងខំប្រឹងអស់លទ្ធភាពគូភាគីសូមដាក់ផុកចំនួន10លានចាប់ដើមយើងត្រូវការពិនិត្យសញ្ញាបត្រសញ្ញាបត្រឃើញថាត្រឹមត្រូវដល់វិញខ្ញុំម្ដងຕົກນະສັນລັກດີຕາມຖືໃຫ້ລົກເທວດາລະໄໝយើងសំដាក់ទាំងអស់មិនអាយប្រើល្បិចទៀតណាហើយជួយយ៉ាងម៉េចយើងតែងតែលេងអញ្ចឹងឡយើងតាមលោកជានិច្ចលោកទេយ៉ាងម៉េចណាអត់មានកាយទេប្រហែលជាវិជាគុណប្រឆាំងហើយមើលសុំក្រមុំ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 មិនមែនក្រមុំចិនទេត្រូវការក្រមុំស្លឹកមីក្រុមស្លឹកបៀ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 
ធាតខ្លាំងពេកប្រហែលជាប្រតិកម្មហើយមើលទៅឡាបើកមុនលោកបើកមុនទៅបើកមុនលោកបើកមុនទៅឯងមិនព្រមបើកមុនទេលោកមិនព្រមបើកមុនទេបើកមុនទៅបើមិនហ៊ានបើកមុនទេយើងឆាចោលយកលុយចៃគ្នាល្អអញ្ចឹងក៏បានណែពួកឯងក៏ធ្វើយ៉ាងម៉េចណាបាត់មាត់ចាស់ចាស់កំពុងលេងក្មេងក្មេងកុំរំខានឥឡូវយើងចាប់ផ្ដើមចែកម្ដងទៀតអាឈឺឯអត់អីទេខ្ញុំអស់កម្លាំងធៀបអលីងហើយយើងប្រើសលេងកើតហើយតែវាក៏ប្រើសលេងកើតដែរមិនអីទេយើងលេងតាមរបៀបផ្សងព្រេងធម្មតាទៅចុះសុំចេញដេញថ្លៃស្លឹកមាសធំប៉ុណ្ណឹងឯងចាំមិនដេញថ្លៃអីមិនមែនដល់វេនលោកទេគឺវេនខាងមាសធំអើអញ្ជើញលោកដាក់ទាំងអស់ដាក់ទាំងអស់លេងអញ្ចឹងបានវាសុបាយហេសុបាយមែនដល់ពាក់កណ្ដាលចេញសិនបានទេប្រកាសជាមិនបានទេអើបែកលោកប្រាប់ទេខ្ញុំដឹងបាត់ហើយចប់សិនខ្ញុំសុំថែមទៀតមានស្អីថែមមានតែក្បាលរបស់ឯងឯងនិយាយទៅគឺយើងភ្នាល់ដាក់ក្បាលគ្នាលោកទីងយូសៀនស្លាប់ដោយសាសនាដៃវាឥឡូវខ្ញុំសុំលេងល្បែងនេះភ្នាល់ក្បាលវានិងក្បាលរបស់ខ្ញុំទៅចុះមិនអីទេឯងច្បាស់ច្រឡប់សតិហើយបើឯងមិនហ៊ានទេគឺបានសេចក្តីថាយើងឈ្នះល្អយើងភ្នាល់ក្បាលរបស់វានេះមែនតើឯងគ្មានសិទ្ធិអីមកតវ៉ាជាមួយយើងទេព្រោះឯងជាអ្នកបម្រើយើងមានសិទ្ធិអីមកតវ៉ាជាមួយយើងនោះមិនបាច់អត់ទេយើងថងហ្វាសុនអាចស៊ីបៀសាមរបស់ឯងស្រេចទៅហើយអើចុះបើសិនជាយើងហ្វូលូទៅវិញឯងគិតយ៉ាងម៉េចឥឡូវនេះយើងសុំថែមទាំងឪពុកថែមទាំងម្ដាយថែមទាំងលោកពូអ៊ំប្រុសអ៊ំស្រីថែមទាំងអ្នកនាងឈន់តៅដែលឈរនឹងចិត្តឯងស្រាប់យើងថែមទាំងជីដូនថែមទាំងជីតាថែមទាំងតាទួតថែមទាំងជីទួតថែមទាំងសាច់ថ្លៃថែមទាំងអស់18ចំនួនសុំទោសណាឆាប់ប្រើវិជាបដូរបៀតបើសិនជាយើងឈ្នះនឹងមានប្រយោជន៍ដល់ឯងណាល្អទុកចិត្តចុះអាចោលមកទៀតតែអ្នកក្រណាឈប់នៅស្ងៀមឯងភ្លេចអញហើយឯងសញ្ញាបីរបស់ឯងអញបានបដូរទៅឲ្យគេទៅហើយគេថងហ្វាសុនហើយតើឯងគិតយ៉ាងម៉េចល្អបើលោកចង់ភ្នាល់ដាក់18ចំនួនខ្ញុំយល់ព្រមបើកបៀបើលោកមិនព្រមបើកបៀទេបានសេចក្តីទៅលោកចាញ់គេណាបាទyou
មិញគេលុកក្អែកអាងឥឡូវមិនក៏មិនបានយ៉ាម៉េចសូមបើកបៀបៀគង់តែបើកទេតែសូមចាំមួយផ្លែសិនអស់លោកទាំងអស់គ្នាមានឃើញកំងអាលេវូនៅទីកន្លែងណាទេឲ្យគាត់ចេញមកជួបខ្ញុំមួយផ្លែឲ្យឆាប់ឡើងលោកមានឃើញទេលោកឆាប់ប្រាប់ខ្ញុំមកតើកំងអាលេវូនៅកន្លែងណារកគេមានកាអីខ្ញុំមិនអាចនិយាយប្រាប់លោកបានទេឲ្យគេចេញមកជួបនឹងខ្ញុំភ្លាមក្រែងលោកនឹងហើយឈ្មោះកំងអាលេវូនោះលោកនិយាយការពិតណាគឺឈុនធានគេនិយាយប្រាប់ខ្ញុំតាលោកកុំនិយាយលេងអីសោះណាការផ្លន់របស់យើងគឺយើងដាក់ដល់ក្បាលយើងចាញ់គេច្បាស់ជាក្បាលធ្លាក់ចេញពីលើស្មាហើយខ្ញុំត្រូវការជប់កមន់អាលេវូបើខ្ញុំពិតជាកមន់អាលេវូមែនដឹងទេឈុនធានបានប្រាប់ខ្ញុំថាលោកមានឈ្មោះកមន់អាលេវូទៅបាត់ខ្ញុំហៅអញ្ចឹងគឺខ្ញុំតាមក្បួនខ្នាតជប់នេះលបែងត្រូវកមន់អាលេវូឈ្នះទេវតាលបែងចុះបើតែជិងបានបដូរសិលឹកមីរបស់ខ្ញុំឲ្យទៅគេបានធំផាសុនទៅហើយខ្ញុំឈ្នះគេដោយវិធីណាទៅបាទតាបើមិនបើកលោកត្រូវតែចាញ់ណាមែនហើយលោកសៀងបើមិនប្រងបើកគេបានសេចក្តីដែលយើងចាញ់គេហើយចាញ់យ៉ាងម៉េចកើតវាមិនត្រូវចាញ់អញ្ចឹងគេគិតធ្វើយ៉ាងម៉េចមានតែព្រះជាម្ចាស់ជួយយកសិលឹក3មកឲ្យយើងវិញទៅវាឈ្នះគេបានហើយចំផ្ដាស់មែនមែនមានតែព្រះជាម្ចាស់ទេដែលអាចជួយឯងបាននាងនិយាយត្រូវណាគឺព្រះជាម្ចាស់តាមជួយយើងជានិច្ចព្រះជាម្ចាស់ជួយខ្ញុំផងលោកចង់បានសិលឹក3ហ៎សិលឹក3នៅឯណាហើសំតោបៀរបស់អ្នកស្រីអាត់ក្រមុំកំឡោះ1 2ចំណែកគេ2ផែអ្នកស្រីត្រូវចាញ់គេហើយបាទទេវតាជួយយើងហើយ2ផែនេះគឺយើងជាអ្នកយកមកឲ្យឯងអាចង្រៃហេតុអីបានចេះបដូរសិលឹកបៀមិនបានចេះបដូរសិលឹកបៀយើងឲ្យតែគេអញ្ចឹងបើមិនធ្វើអញ្ចឹងទេអ្នកស្រីនៅតែមើងងាយគេអញ្ចឹងប្រាប់យើងមកមើលគេឲ្យលុយថ្លៃប្រមាណអាចឲ្យហ៊ានធ្វើយ៉ាងនេះរឿងប្រាក់មិនសំខាន់ទេកិត្តិយសសំខាន់ជាងនាងតៅថ្ងៃនេះបើយើងមិនសម្លាប់នាងឯងទេយើងមិនមែនជាកូនប្រុសទេនាងឯងត្រូវតែស្លាប់មកជាងគួយប្រគល់ក្បាលមកឲ្យយើងវាមកទាំងអស់គ្នាថយឲ្យឆ្ងាយកុំមកជិតយើងឲ្យសោះណាបើណាហ៊ានមកជិតយើងយើងនឹងសម្លាប់ព្រៃនេះចោលភ្លាមបើព្រៃយើងភ្លាមអូបងស៊ីងដឹងថាឯងច្បាស់ជាធ្វើរបៀបនេះអូអូថខ្ញុំត្រេកអរណាស់ដែលឯងបានឈ្នះបើសិនជាគ្មានឯងក៏ខ្ញុំមិនឈ្នះដែរមែនណាអីមិនក៏ខ្យល់ខ្លាំងណាស់ប៊ីបោហើយគេច្បាស់ជាមកទទួលខ្ញុំទៅវិញហើយវិជាគុណរបស់ខ្ញុំក៏ត្រូវបាត់បង់អស់ទៀតកំភៃអីម្ដងនេះខ្ញុំនឹងជួយឯងទៀតអើតើជិងឯងជួយខ្ញុំមិនកើតទេលោកទីងខ្ញុំសុំលាលោកសិនហើយមិត្តភ័ក្ដិរបស់ខ្ញុំក្នុងចំនួនរបស់ខ្ញុំគេមកទទួលខ្ញុំទៅហើយពិតមែនណាពិតមែនណាទៅថែរក្សាខ្លួនឲ្យបានល្អណាកុំប្រហែសខ្លួនសោះមិនអីទេលាសិនហើយខ្ញុំនឹងនិយាយប្រាប់គេឲ្យដឹងថាលោកទីងពិតប្រាកដល្អជាងលោកទីងដែលឃើញក្នុងទូរទស្សន៍ទៅទៀតចង់និយាយថាម៉េចអត់អីទេលាហើយ
អេតៃជិងបើឯងជួយខ្ញុំតើខ្លួនឯងឲ្យគិតយ៉ាងម៉េចកំប្រួយនឹងខ្ញុំខ្ញុំអាចនៅទីកន្លែងនេះធ្វើជាអ្នកខ្លាំងជាងគេក្នុងទីនេះរហូតតទៅក៏បានដែរល្អអញ្ចឹងកែមកដល់យីម៉ងប៉ាទៀអាយនាំនាងទៅមែនណាមែនហើយខ្ញុំនាំនាងទៅស្កាន់ចំនួន91ហើយខ្ញុំនឹងព្យាបាលនាងឲ្យបានទៅជាមនុស្សធម្មតាវិញมันបានទេអាសៀងហេតុអីទៅមិនចែកមិនមើលនាងមើលមិនកាន់ចឹងអីដឹងទេនាងគឺជាមនុស្សចំនួន37បើនាំនាងទៅចំនួន91នាងច្បាស់ជាចាស់ឈឺស្លាប់លោកទីងបំណងចុងក្រោយរបស់ខ្ញុំមានតែមួយទេសូមលោកជួយថែរក្សាយុំមកឲ្យខ្ញុំផងអូ最後一個願望就是要你同我好好地咁照顧願望អញទុកចិត្តចុះ余梦，យ៉ាងម៉េចអាចចង់ត្រឡប់ទៅសហរដ្ឋវិញប៉ិនមែនហើយ
ខ្ញុំទៅសុំជួបលោកគ្រូខ្ញុំដើម្បីរៀនវិជ្ជានេះតទៅទៀតឯងត្រូវអំណាបើរៀនតទៅទៀតកុំចង់ស្រីសោះខ្ញុំដឹងហើយក្នុងមួយជីវិតខ្ញុំនេះគ្មាននៃរឿងស្នេហាទេអ៊ីម៉ងចង្ក្រៃវាយោអ៊ីម៉ងចាំបងផងបងទៅដែរ